លើតកែបាយនៅណាមួយណាអ្នកឯងទៅខាងបងអ៊ូជិនលើកឡើងឆ្លាំងតិចទៅអាចរៃអូយជួយបងជួយបងជួយចាំបងមានរឿងអីទៅខ្ញុំសូមបងខ្ញុំឡើងផងទៅអីជួយបងហើយមិនក៏បែរខ្លាំងម្ល៉េះមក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 អរគុណអរគុណអើយមកតែប្រយ័ត្នតិចណាប្រយ័ត្នតិចមកមកមកហើយអើយដៃខ្លាយខ្លាយអើយអើយឯងតិចដៃមកខ្ញុំដៃទៅហើយឯងនេះចិត្តទៅហើយណាអើយអើយវេទនាអើយវេទនាណាអើយហើយអាចង្រៃយោយើងហើយចាប់អងាប់ចាប់អងាប់ច្បាច់ក៏អងាប់ត្រូវពឹងងាប់ឯងគឺឯងមិនទាន់ងាប់តែឯងជឿណាឯងក៏ចូលមកណាបើមិនចឹងទេខ្ញុំវាយឯងអើយអើសួស្តីខ្ញុំគឺអ្នកឯកទេសខាងបោកមនុស្សល្អឈ្មោះអ៊ូជិនអូកាពិតគឺលោកទេអីលោកបោកខ្ញុំជិតស្លាប់ទៅហើយសុំទោសបើមិនចឹងទេមិនមានឈ្មោះថាអ្នកឯកទេសខាងបោកពួកយើងនិយាយទូទាត់ពេលវេលាពីឥឡូវនេះទៅគឺ8ដុល្លារ8ដុល្លារទេរឿងតូចតាចយ៉ាងនេះបើទោះជានិយាយជាមួយលោកដល់ស្អែកខ្ញុំនិយាយដែរមិនមែនទេគឺខ្ញុំនិយាយថា80000ដុល្លារ80000អមិនក៏មិនទៅប្លន់ទៅខុសហើយអ្នកប្លន់ទៅល្អជាងខ្ញុំបើចឹងក៏ចំណាយពេលវេលាអីរឿងរ៉ាវគឺលោកយល់ទេខ្ញុំយល់ហើយលោកចង់លែងលះគ្នាហើយចង់យកទ្រព្យសម្បត្តិទាំងអស់ចង់ឲ្យប្រពន្ធរបស់លោកខ្លាចជាមនុស្សឈួនខ្ញុំយល់ហើយអឺពិតជាផ្កាយយ៉ាងនេះមែនពិតជាផ្កាយយ៉ាងនេះមែនអឺផែនការនេះខ្ញុំគិតយកលោក30,000ធានាថាប្រពន្ធរបស់លោកនឹងខ្លាចជាមនុស្សឈួនថាម៉េច30,000ខ្ញុំទូទាត់ត្រឹមតែ30,000ឬ150,000ដុល្លារតែប៉ុណ្ណោះទេហេកុំអាចច្រឡោពិសាទៅតាមកែសិនទៅអរគុណអឺនេះខ្ញុំផករបស់លោកលោកផករបស់ខ្ញុំទៅមានការឈឺពោះបន្តិចមែនទេហើយមិនក៏លោកដឹងពីព្រោះលោកបានផឹកខ្លាំងមកចុះហើយចុះលោកបានផឹកដែរតើឥឡូវនេះអត់មានទេអរគុណនៅខាងនោះអរគុណអរគុណអរគុណនិយាយនេះមិនឲ្យចូលទេណាចាក់សមមិនឲ្យលើតែចូលទេនេះមិនឲ្យចូលទេណាចឹងថ្លៃបោ50,000ដុល្លារអត់មានបញ្ហាទេពួកយើងនិយាយគ្នារួចហើយថាត30,000ទេទេខុសហើយឥឡូវនេះឡើងដល់60,000ទៅបានទេ60,000លោកចង់ប្លន់ខ្ញុំអីលោកចង់ប្លន់ខ្ញុំហើយអីលោកគ្រាន់តែចង់ពិសោធន៍សមត្ថភាពរបស់ខ្ញុំតើអញ្ចឹងថ្លៃបោមនុស្ស70,000ដុល្លារអត់បញ្ហាទេស្អីគេ70,000អីអ្នកចាប់ឲ្យខ្ញុំចេញទៅបើមិនចេះទេខ្ញុំចាប់លោកឲ្យងាប់ហើយមនុស្សម្នាក់ត្រូវទម្ងន់រាប់ពាន់គីឡូគៀបហើយកុំថាឡើយ70,000បើ70លានក៏ឲ្យដែរ70លានខ្ញុំឲ្យច្រើនជាងនេះទៀតក៏ខ្ញុំឲ្យដែរចាប់លែងខ្ញុំទៅចាប់លែងខ្ញុំទៅចាប់លែងខ្ញុំអូយលែងខ្ញុំភ្លាមទៅលែងខ្ញុំអរគុណណាស់ដែលសហការកុំបារម្ភអីខ្ញុំនឹងទាញកលឹះនេះទៅកលឹះយន្តទាំងប្រមាណនឹងបើកទាំងអស់ហើយឥឡូវគិតចាំមិនទៅគិតចាំមិនទៅនៅតាន់ពេលវេលាទេខ្ញុំទៅបាត់កងតាក់សិនកងតាក់នៅកន្លែងណាឲ្យឆាប់បន្តិចទៅនៅផ្ទះឯណាណោះអើយស្លាប់ហើយឆាប់ឡើងខ្ញុំភ្លាមទៅឆាប់ឡើងខ្ញុំចេញទៅឡើងខ្ញុំចេញទៅហើយឡើងខ្ញុំជួយអូជូនបងឲ្យខ្លាយនេះជាអ្នកមានជូបើជាអ្នកស្រីជូបើសិនជាគ្មានរឿងចែកដល់ទេ15នាទីក្រោយនឹងជូនទៅមន្ទីរពេទ្យឈួនមិនខានថ្លៃបោកមនុស្សដែលអ្នកស្រីចំណាយ80,000ដុល្លារនោះតើសមរម្យដែរទេពិតជាល្បីដូចឈ្មោះមែនសំណាងល្អហើយដែលខ្ញុំមករកលោកមុនបើមិនអញ្ចឹងទេនោះអ្នកត្រូវចូលមន្ទីរពេទ្យឈួនប្រហែលជាខ្ញុំនេះហើយមិនមែនប្រហែលទេប្រកាសជាអ្នកស្រីគឺពិតជាអ្នកឯកទេសខាងបោកមែនខុសគឺជាអ្នកឯកទេសខាងបោករូបសង្ហាណាខ្ញុំមានសំណូមពរមួយមិនដឹងថាលោកអាចជួយខ្ញុំជួយខ្ញុំមកសើមកបានទេស្រួលទុកជាអនុស្សាវរីយ៍ចូលចិត្តបំរើជាណែអរគុណហើយមិនបាច់គួរសមទេបាយបាយគឺជូនទៅទេដែលមិនគិតថ្លៃទេណាឆោឲ្យគេឆែកតាមស្រួលទៅខិតទៅខាងនោះតិចទៅឲ្យគេឆែកស្រួលណែមានអីទៅណាមានស្អីចង្អៃម្នាក់ធ្វើបន់ជាតិបានក្នុងប៉ូលីសនាំទៅដល់ក្រសួងរបស់ពួកយើងទាំងមូលត្រូវការឆែកឆេបញ្ញាប់ទៅក្នុងទូរបស់ឯងយកអីវ៉ាន់មួយចំនួនព្រាមទៅហេណែលោកនោះមកនេះខ្ញុំមែនហើយឆាប់មកនេះមកមានកាយដែរមានការឆែកខ្លួនរបស់លោកណាក្រែងខាងនេះឆែកខាងស្រីទេមនុស្សស្រីតិចណាស់ឆែកអស់ហើយឆាប់ឡើងកុំធ្វើតាមមនុស្សស្រីចឹងអីប៉ុន្តែស្អីលោកជាមនុស្សប្រុសពិតមែនទេឆាប់ចូលទៅចូលទៅចូលទៅឆើស្ងៀមកុំកម្រើកស្ងៀម មិនយ៉ាងតិចណាដល់ហើយដល់ហើយដល់ហើយ ណែសាច់ម្ដុំរបស់លោកខាងនេះរឹងមាំគ្រាន់បើ អរគុណ ដល់ហើយចឹង ឆែករួចហើយ ហេតុអីក៏ត្រូវដល់អាទៀត យ៉ាងម៉េចលោកខ្លាចខ្មាស់គេយ៉ាងនេះហ៎ លោកនៅកំឡោះទេឬយ៉ាងម៉េច មែនហើយ អូ មែនទេ មែនទេ មិនគាត់មានសួរមានន័យយ៉ាងនេះ ណែខ្ញុំឃើញលោកទៅហាយ៉ាងនេះ ហេតុនេះទើបបន្ធូរដល់លោក អឺណែ កុំចូលមកណា ខ្ញុំស្រែកឥឡូវនេះឲ្យដាច់ខាត កុំចូលមកឲ្យសព ខ្ញុំស្រែក កុំចូលមក កុំចូលមក អឺសូមជួយអស់ ជួយជួយអស់ ដែលបានធ្វើចង់រួមណា អូ យ៉ាងម៉េចពួកឯងសិតតែដឹងទាំងអស់ហើយហ៎ ខ្ញុំប្រកាសជាដឹង បើមិនអញ្ចឹងមិនជ័យស្រីសោះមកបោកបងបានទេ ណែ ហាមិញក៏មិនប្រាប់ខ្ញុំឲ្យដឹង គំនិតរបស់បងថ្ងៃណានៅឃើញ បើសិនជាខ្ញុំនិយាយចេញទៅស្ដាប់បានពុត ខ្ញុំ ជាណាថាត្រូវថាខុសដេកណា អឺយើងមានកិត្តិយសដោយសារឯងមែនហើយ មើលជួយរៀបអីអូនញ៉ាំបន្តិចមើល មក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  អឺស្រីម្នាក់ដែលឆែកខ្លួនរបស់ខ្ញុំបាញ់មិញជាអ្នកណាទៅ ស្រីខូច 3000 ដុល្លារហ៎ បានណា នេះចាំជាមានល្បិចកលច្រើនមែន បើណាណាគឺមានឈ្មោះល្បីថាកលិចកលិចជាងគេ ឆ្នះជាងគេ បើមិនចឹងទេធ្វើឲ្យបរិសុទ្ធសម័យដូចពួកយើងនេះឈួលសារនេះហើយ ម្យ៉ាងទៀតរៀនបងមនុស្សមិនត្រឹមតែម្ដងទេ ធម្មតាបងមនុស្សគឺសុទ្ធតែម្ដងហើយ ពីរដង ពីរដងហើយ បីដង ប្រកែកយ៉ាងនេះផង ពិតមែនហើយ ឯងនេះគឺអត់ចាស់ អឺទៅទៅ វិធីរបស់មនុស្សពិតជាម្ដង ពីរដង បីដងមែន ប៉ុន្តែខ្ញុំលែងចែកបោកទៀតហើយ សំទោសលោក គឺជាមិនទេ មិនទេ គឺខ្ញុំនេះហើយ ខ្ញុំជាមនុស្សការងារថ្មីនៅខាងផ្នែករដ្ឋបាល ចង់បានឯកសាររបស់លោក អូ អញ្ចឹងត្រូវតែចូលក្នុងបន្ទប់ហើយ អញ្ចឹងល្អបំផុតហើយ កន្លែងនេះថ្លង់ពេក អញ្ជើញ ត្រូវការបិទទ្វារទេ ល្អហើយ ខាងក្រៅថ្លង់ណាស់ អឺត្រូវការដោះអាវដែរទេ តាមស្រួលចុះ ត្រូវការឈរអញ្ចាំទេ មិនបាច់ទេ ត្រូវការឆែកខ្លួនទេ ហេតុអីត្រូវឆែកខ្លួន ហេតុអីបានជានាងមកធ្វើការនៅទីនេះ ការពិតគឺដើម្បីអ្វី តើលក្ខខណ្ឌដ៏ល្អរបស់នាងយ៉ាងនេះ នៅលើពិភពលោកនេះមានការងារជាច្រើនកំពុងតែចាំនាងទៅធ្វើ ដូចជានៅហាងចិនធំធំ ហាងនៅមានធំធំ នៅមានការងាររាជការទៀត ហេតុអីក៏នាងត្រូវមកធ្វើជាស្រីខូចនៅទីនេះ ហេតុអីបានជានាងមកកន្លែងនេះធ្វើជាស្រីរកស៊ីធនថោកយ៉ាងនេះ ហេតុអីបានជានាងមកកន្លែងនេះធ្វើជាស្រីធនថោកទៀត អាយអើយ ហេតុអីបានជាវាយខ្ញុំយ៉ាងអញ្ចឹង វាយមនុស្សដោះស្រាយបញ្ហាបានតែ អេនាងដោះសារប្រាប់ខ្ញុំសិនមក ហេតុអីបានជានាងវាយមនុស្សហ៎ អីហ្នឹងឯងសុខទៅ នាំខាតពេល អាជីយ៉ាងម៉េចហើយ មនុស្សដែលនាងជួលមកហេតុអីវាយខ្ញុំចឹង អូយ លោកដែលជួលមកអ្នកណាគេ គឺនាងនោះ នាងជាមនុស្សល្អរបស់ខ្ញុំ ទើបតែរៀនចប់នៅប្រទេសអាមេរិកត្រឡប់មកវិញ ឥឡូវនេះមិន រួមការងារថ្មី ហ្នឹងហើយ មិនចឹងស្មានតែគេអ្នកណា អើយពីបងអើយ អេនាង នាង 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 អេអេនាង ខ្ញុំមានចេតនាទេ លោកមិនអីទេ អូយ ចាំមក ចាំផ្លិត ណែ នាងស្ដាប់ខ្ញុំមិនហេ ណែណែណែ នាងស្ដាប់ខ្ញុំបញ្យល់សិន ខ្ញុំព្រោះតែមាញ់មិញត្រូវគេបោកម្ដងហើយម្ដងទៀត ទើបយល់ច្រឡំនឹងនាងណា ការពិតទៅខ្ញុំមិនមែនជាមនុស្សធំនោះទេ មែនណា នៅក្នុងចិត្តរបស់ខ្ញុំដាច់ខាតមានកំណត់យ៉ាងនេះទេ ខ្ញុំ អ្នកទាំងពីរនិយាយទៅរកគ្នាហើយ ខ្ញុំមិននិយាយ ឆាលឡាចាប់ដៃគ្នាទៅ បងមើល នាងចង់ទិញ ណែ នាងចង់ទិញទាំងអស់ហ្នឹង មិនមែនទេ បងស្គាល់អូនជួយយ៉ាងនេះហើយ ដូចជានៅមានសម្ដីខ្លះដែលមិនទាន់បាននិយាយ ញ៉ាំអី អូ អឺ I O U មិនមែនទេ អអប្រហែលមួយហ្នឹង មិនមែនទេ ស្អប់ណាស់ អូ អាក្រក់មែន នេះគឺជារុនមួយយូមែនណា ឬមួយក៏ ឡាឡា អូនមើលណោះ យកល្អ យកវាចាក់សាប់ទៅក្នុងទូខាងលើទៅ ពួកយើងឡើងទៅ នាងខាត់ពេលណាស់ទៅមែនហើយខ្ញុំត្រូវទូរស័ព្ទទៅឲ្យ Kelly នៅវេលាមក6កន្លះទៀតអូនរណាគេ Kelly គឺគូដណ្ដឹងរបស់ខ្ញុំនៅអាមេរិកលាក់លាក់ក៏គេស្គាល់ដែរអឺក្រែងឆ្នាំនោះមិនអាចជួបមុខគ្នាពីរដងបានទេមកទៅខាងនោះជាណាតាទីទៅមុនណាអញ្ចឹងទៅអត់ទៅចុះបាយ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 មកមកបាយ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 អើឆាប់អត់ចុះពីសិនតិចទៀតនឹងបាយការហើយមិនកុំឆាប់ឲ្យឡើងទៅអញប្រុងលាក់នឹងវិញជាដល់ណាទៀតខ្ញុំក៏មិនដឹងដែរមិនដឹងថាប្រាប់គេទៅមានប្រតិកម្មឬក៏អត់ទេហើយមិនដឹងជាអ្នកណាបញ្ចេញយោបល់ឆែកខ្លួនទេណោះកូនស្រីរបស់តកែធំធ្វើខ្លួនឯងជាបុគ្គលិកនៅក្រុមហ៊ុនចង់ដឹងពីស្ថានភាពរបស់ក្រុមហ៊ុនទីបំផុតសត្វតែបានរាប់អានមិត្តប្រុសម្នាក់ហើយរឿងរ៉ាវនេះទោះជារឿងភាពមួយណាក៏ធ្លាប់ឃើញដែររឿងកុងត្រានេះឯងជាអ្នកសម្រេចចុះបាទសួស្តីឡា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 សួស្តីលោកប៉ាអំបញ្ញមិញនេះបាយនិយាយជាមួយប៉ារឿងកុងត្រារបស់ក្រុមហ៊ុននៅប្រទេសជប៉ុនលោកប៉ាជជែកគ្នាតាមសម្រួលចុះខ្ញុំផ្លាស់សម្លៀកបំពាក់សិនឡាឡាហេតុអីបានជាអូនមកពីអាមេរិកវិញស្រាប់តែខ្លាចទៅជាយ៉ាងចំពោះបងឃើញបងរវល់ហើយអូនក៏រវល់ដែរឡាឡាប៉ាមានរឿងចង់និយាយជាមួយកូនរឿងអីលោកប៉ាប៉ាឮថាកូនជាមួយនឹងប្រុសម្នាក់ឈ្មោះអាជានៅក្រុមហ៊ុនស្រាស្រានៅគ្រាក្រាន់បើដើមឡើយកូនលះសាវតាក្រុមហ៊ុនដើម្បីស៊ើបមើលស្ថានភាពរបស់ក្រុមហ៊ុនប៉ាគឺយល់ស្របទាំងអស់ប៉ុន្តែល្បាយស្នេហានេះកូនត្រូវតែប្រយ័ត្នជាពិសេសទៅបានអត់អ្នកណាបងនៅស្ដាប់ពួកអូននិយាយគ្នាខ្វះសុជីវធម៌ពេកហើយសុំទោសបងចង់និយាយជាមួយអូនពីដើមមកតែគ្មានឱកាសតែបើមិននិយាយគឺមិនកើតជាមិនជាមិនជាមនុស្សល្អទេកាត់ណាបងដឹងថាពួកអូនតាក់ទងគ្នាប៉ុន្តែបងជាមនុស្សមានចរិតខ្ពង់ខ្ពស់ម្នាក់ដែរបងអាចទទួលការប្រជែងគ្នាដោយយុត្តិធម៌បងខ្លាចអូនប្រជែងនឹងបងឯងនឹងដឹងរឿងអីទៀតគំនិតរបស់ជាមិនជាមិនល្អទេអាយុបានជាង10ឆ្នាំគេចូលក្នុងសង្គមងឹតចេញមកប្រឡងរួចហើយទៅតែរៀនសូត្រលោកទឹកតកែប្រែមនុស្សល្អនំអាចកែបានចរិតមនុស្សពិបាកកែណាបងខ្លាចគេគេចំណេញលើទ្រព្យសម្បត្តិរបស់អូនមិនអាចទេគេមិនស្គាល់ពីប្រវត្តិអូនទេមែនហើយបើសិនជាបងវិញក៏ធ្វើពើមិនដឹងដែរបងកុំបកកែគេណាបងមើលតអូនគិតរឿងស្នេហាធ្វើឲ្យវិញអស់ហើយមិនយូរប្រហែលទេអូននឹងដឹងមុខមាត់ពិតរបស់វាមិនខានខ្ញុំជាកូនចៅមួយយ៉ាងតូចចង់ហងគោមិនអញហងខ្ពស់បានដែរវិញណាចិត្តតាឆេរបស់មិនកាយតាបងនៅចាំបានទេកាលនោះប្រពន្ធបងមិនទាន់ស្លាប់មានថ្ងៃមួយនោះខ្ញុំមករកបងនិយាយប្រាប់បងថាអូនមានកូនហើយចាំបានបងថែមទៅបានដល់រកខ្ចីលុយគ្រប់កន្លែងឲ្យអូនថាអូនត្រឡប់ទៅជិតគោកវិញដើម្បីយកកូនចេញដល់ថ្ងៃនេះបងនៅមានអារម្មណ៍ថាកូនឆ្កូនពួកអូនទេនេះគឺអូនកុហកបងទេថាម៉េចកូននោះមិនជារបស់បងទេបងរឹងមាំយ៉ាងនេះបើមិនជារបស់បងតែជារបស់អ្នកណាទៅការពិតអូនអត់មានយកវាចេញទេអូននឹងការពារនៅចិត្តនៃគោហើយឲ្យវានៅជាមួយបងស្រីអូនគំនិតរបស់អូនបានន័យថាអូននៅមានកូនមួយផ្សេងទៀតទេវាបានទទួលកាត់ហើយឥឡូវមកដល់ហុងកុងហើយអូនអត់មានកុហកបងទេអូនកុហកបងធ្វើអីទម្លាប់របស់វាដូចបងបេះបាត់បើសិនជាមិនជឿអូននាំបងទៅមកទៅជាមួយអូនតែផ្សារណាផ្សារណាអាយ៉ាអ្មេកូននៅកន្លែងចានេះអូនថាវាមានកន្លែងដូចបងតើកន្លែងណាដូចបងខ្លះបងឲ្យតែភ្ញាក់ផ្អើលគឺអេសឃ្លៀឲ្យតែសប្បាយចិត្តគឺចាប់ផ្លូវហើយឲ្យតែមានតណ្ហាគឺចាប់សក់ក្បាលជាមួយនឹងបងគឺដូចគ្នាបេះបាត់តែម្ដងនេះបងចង់ទៀតហើយហ៎ចង់មែនចង់ងាប់ទេនៅទៀតណាវាស៊ីហើខ្លាំងជាងបងទៅទៀតរួចហើយចេះព្រោះភ្លើងទៀតតែយ៉ាងនេះហីបងយល់ថារឿងទាំងអស់នេះគឺជួនគ្នាទៅអេមានរឿងមួយគឺប្រកាសជាបងច្រឡំឲ្យទេមានអីទៅបងនៅចាំបានទេស៊ីជានៅមុនពេលដែលបានអាយុ3ឆ្នាំនៅមិនអាចនិយាយបានមែនហើយបងពិតជាបារម្ភវាមែនបងខ្លាចគេកើតមកភ្លាមពេលជំងឺកក្រោយមកនៅពេលដែលវាហាមាត់វាក៏ហៅបងថាលោកប៉ាច្រើនឆ្នាំយ៉ាងនេះហើយមិនក៏ជំងឺចាស់បងមិនកែប្រែទៀតសោះអញ្ចឹងមែនហើយពីដើមរបស់គឺអញ្ចឹងវាហៅបងថាប៉ាលើកទី1បងគឺសប្បាយចិត្តឡើងចង់ឈួតក្រោយមកឲ្យតែវានិយាយអក្សរពីរនេះបងគឺមិនស្រួលខ្លួនទាំងមូលគឺដូចជាមានជំងឺឈួតជ្រុករឿងឡើងយ៉ាងអញ្ចឹងមែនហើយហើយនេះហើយស៊ីជាដល់ពេលនេះស្រាប់តែហៅបងថាលោកប៉ាអូនអត់ខកបងទេវាគឺពិតជាដូចគ្នាជាមួយបងបែបនេះមែនទេតែវាឈ្មោះដែរវាឈ្មោះជួយបញ្ជីជួយវាមកហើយឆាប់លាក់ខ្លួនសិនទៅលឿនឡើងបានបានបានមកមកមក ពិតជាអាចស៊ីហើយយ៉ាងនេះមែនទេស៊ីតាហ៊ូស្អុយហើយក៏មានតណ្ហាឡើងយ៉ាងនេះដែរមានមនុស្សហ៎ណែណែណែខ្លួនណាទេ ធ្វើអីបងមិនហ៊ានជួបបង្គោលបងទេកូនប្រុសនេះគឺជាពុករបស់ឯងហើយគេគឺត្រូវជា 爸爸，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 កូនជួបគ្នាមែនទេ កូនមានពងប៉ាប៉ាហៅថាពុកទៅបានហើយលោកពងហៅថាប្រហែលម៉ាត់ទៀតលោកពងឆ្លាតហើយថាជួបគ្នាប្រហែលឆ្នាំហើយពុកជូនឯងមកខ្សែណានេះនេះខ្សែនេះមិនមែនទេមិនទេឲ្យតែខ្សែពិសេសមួយសរសៃពាក់ទៅគឺបានដែរក្អូបណាពិតមែនណាយកអីមកធ្វើដែរទៅយកសក់ក្បាលរបស់ពុកនឹងណាអរគុណអរគុណពុកហើយអើយកុំនិយាយចឹងកុំនិយាយចឹងអីថ្ងៃនេះកូនអត់មានអីជូនលោកពុកទេនៅលើភ្នំទាំងមូលមានតែតាហ៊ូស្អុយម្ដងប៉ុណ្ណោះទុកថាចំនួនជួបគ្នាទៅចោះមិនបាយទេបាយទេកូនស៊ីខ្លួនឯងទៅលោកពុកពុកដាច់ខាត់កូនធ្វើឲ្យកំណត់របស់កូនខអីសោះបាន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 ម៉ាម៉ាអើយតែនេះយកលុយនៅក្រុមហ៊ុនរបស់ខ្ញុំចុះលោកពុកពុកស្ងំចន់ហើយមិនមែនទេមិនមែនទេអូយទឹកពុកពុកបន្តិចមកមានមានមានអរគុណអរគុណគុណលោកពុកពុកបានធូរបន្តិចទេបានធូរហើយ លោកប៉ាលោកប៉ាមានកាអីមកណាមកណែមកហើយមានកាតែកុំអាលូតអីលោកប៉ាវាពិតជាប្អូនប្រុសរបស់ខ្ញុំមែនទេលោកប៉ាពិតមែនហើយវាសំបីតែឈួតជាម្ដងម្ដងក៏ដូចប៉ាដែរតើនឹងឯងខ្លាយខ្លាយបានដែរមិនមែនទេជាង20ឆ្នាំមកហើយគឺមិនអាចជួបមុខគ្នាសោះស្រាប់តែមានប្អូនប្រុសម្នាក់ចេញមកក្នុងចិត្តកូនដូចជាមានអារម្មណ៍ចម្លែកខ្លាំងណាស់មានអីចម្លែកទៅប៉ាមិនមែនជាអ្នកមានឯណាបើសិនជាប៉ាអ្នកមានប្រហែលជាវាចង់បោកយកលុយរបស់ប៉ាគ្មានភ័ស្តុតាងសំអាងលើកលែងតែស្អីគេលើកលែងតែប្រើវិធីចាស់កម្រិតជាងគេបង្ហូរឈាមពិនិត្យមើលទៅបង្ហូរឈាមមិនសូវល្អទេដឹងយ៉ាងនេះគឺអាចធ្វើឲ្យវារបួសចិត្តបានណាអាចារ្យហេតុអីត្រូវធ្វើឲ្យគេដឹងរមជួបាយគេទៅរបួសបន្តិចទៅយកឈាមរបស់គេជាមួយនឹងណក់ឈាមរបស់ប៉ាលាចូលគ្នាឲ្យទៅផ្សំគ្នាទៅគឺដឹងហើយផ្លែឥឡូវមកពីស្រុកណាក៏បែកគូចេះតែកវីរហូតណែលោកប៉ាលោកប៉ាតែគាត់វាកុំឲ្យវាកម្រើកអីកូនប្រុសនេះកែក្នុងរូបភ្នែករបស់កូននឹងមានរូបភ្នែកពណ៌មាសមួយសរសៃនោះជាស្អីទៅនោះបានន័យថាអាយុវែងជារូបសរសៃវែងសរសៃវែងស្អីទៅបានន័យថាត្រូវទៅដកវាចោលទៅអាយុវែងណាពិតមែនណាកុំកម្រើកកុំកម្រើកចាំប៉ាជួយដកឲ្យណាហើយមានសត្វក្លាតអាយ៉ាយ៉ាលោកប៉ាមានអីអត់មានអីទេមានអីទេអាយ៉ាអូយអូយប៉ាចាំមិនទៅហើយណាលោកប៉ាទៅលោកប៉ានេះនៅខាងការធ្វើអីអើយព្រោះចំនួនពពកនឹងគេប្រើតែងលំអខ្លួនហ្នឹងពិតមែនណាមែនហើយមានន័យក្លន់បើមានន័យក្លន់បើយ៉ាយ៉ាយ៉ាលោកប៉ាលោកប៉ាលោកប៉ាមិនអីទេរបស់របស់ណារបស់នេះនៅខាងក្រៅតែរបស់ខ្លួនមានន័យខ្លាំងណាស់ទេទេឯងដាក់មុនចុះហេរបស់ដាក់មុនទៅអេឯងដាក់មុនទៅឯងដាក់មុនទៅរបស់ដាក់មុនទៅរបស់ដាក់មុនទៅឯងដាក់មុនទៅឯងដាក់មុនទៅអឺរបស់ជួយមុនតែណែណែកញ្ចក់ដៃរបស់ឯងវៃសម្បើមណាទុកឲ្យបងជាអ្នកកាត់ចោលទៅអឺមិនមិនឲ្យកាត់ទេមិនមែនរបស់ខ្ញុំទេយ៉ាយ៉ាមិនមែនរបស់ខ្ញុំបងមិនមែនរបស់ប៉ាដែរហើយខ្ញុំក៏មិនដែរអើយអើយគឺរបស់ខ្ញុំទេខ្ញុំទៅទៅចូលមកហេតុអីបានចែកកញ្ចក់ដៃរបស់ខ្ញុំតើមានបន្ទប់កញ្ចក់ដៃដែរទេអើយអើយតើគេជាណាទៅគេជាពួកម៉ារបស់បងឯងខ្លាយក្លាតមែនទេពិតមែនហើយឯងនឹងបងខ្លាយអីទេខ្លាយទៅបងខ្លាយសាតរុយមានរុយមួយនៅកន្លែងនេះកាប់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 អើយលោកប៉ាកាប់សាតរុយលោកប៉ាកាប់ទៅអើយអើយកាប់ទៅអើយអើយលោកប៉ាអើយខ្សែភ្លើងនៅខាងនោះហាខ្សែភ្លើងនៅខាងនោះហ្នឹងជប់ជប់ជប់សិនអីហេងាប់បាត់ទៅហើយអើយអាបងអើយឯងហូរឈាមច្រើនណាស់មិនមែនហើយអូយឈឺណាស់អើយអើយយកខ្សែលាងអត់តាមសិនអើយអើយណែមិនអាចរបស់ខ្ញុំបានទេណាអឺណែណែណែឯងចាក់ដៃឲ្យទៅ ពិតជារលាយចូលគ្នាមែនមែនហើយប៉ាបាននិយាយមុនហើយថាជាកូនរបស់ប៉ានៅសុកសុកមហោជាគ្នាស្អីក៏ឲ្យគេដឹងទៅអាក្រក់យ៉ាងណាអាយ៉ារឿងនេះអាក្រក់មកពីកូនប្រយ័ត្នខ្លាំងពេកប៉ាតើឲ្យកូនទៅសងកូនប្រុសយ៉ាងម៉េចទៅថ្ងៃក្រោយល្អដល់វាបន្តិចទៅពើសងហើយអើបងប្រាបងមានការងារអីធ្វើចង់មកហូរឈាមពិនិត្យមើលខ្ញុំម៉ែសំណាងដែរដែលខ្ញុំបានរៀបចំតាំងពីមុនមកមើលខ្ញុំគឺឈាមសេរីអូជាមួយនឹងឈាមស្អីក៏អាចលាយចូលគ្នាបានដែរអបងបងប្រុសបងប្រុសឯងមិនអីទេហ៎មិនអីទេបានឆ្នាំអូខេទៅបានធូរច្រើនណាស់អញ្ចឹងជាការល្អហើយខាងនេះឈ្មោះថាសមុទ្រស្ដេចចៅជាចាងបាខាងរដ្ឋបាលរបស់ពួកបងឬថាអាចរកការងារឯងធ្វើបានផងស្អីខ្ញុំឲ្យខ្លួនទៅទៅធ្វើប្រធាននាយកមិនមែនទេមកនេះគេថាបងប្រុសបងថ្ងៃនេះមកធ្វើការឲ្យឡើងមក6ហើយមិនក៏មិនឃើញអញ្ចឹងគឺទៅស្លៀកពាក់ឲ្យសង្ហាបន្តិចទៅមកណាលោកបងឯងទុកថាបងប្រុសទៅបើមិនមែនជាវាទេខ្ញុំដឹងថាពួកបងប្រកាសជាយល់ថាសំខាន់ណាស់ពីព្រោះពលិភ្នែករបស់បងគាត់បងហើយមើលស្អីអាខ្មោចអាម៉ាំឈរធ្វើស្អីទៀតឆាប់ទៅទៅតាគេម្នាក់នោះមកធ្វើស្អីទៅណោះដល់ទេឆ្មោះដែរនឹងនឹងខាងក្នុងជុំណាស់ហើយគេមកធ្វើការអីដែរនេះមើលតរីទៀតធ្វើអីបានទៅហើយដូចជាយឺនសោះហើយតើធ្វើអីកើតទៅណោះរីចឹងធ្វើអីកើតគាត់ទេមកគ្នាធ្វើការមែនទេធ្វើការទៅនេះដាក់ប្រយ័ត្នតិចមើលអ្នកស្រីខ្ញុំមានដំណឹងល្អដំណឹងអាក្រក់មួយតើអ្នកស្រីអាចស្ដាប់ដំណឹងណាមុនគេស្ដាប់ឲ្យល្អមុនមានពីពីឈ្មោះមកបាននៅលើតុរបស់នេះតុថាល្អដែរអីពីពីឈ្មោះអត់មានពឹសទេចុះដំណឹងអាក្រក់វិញមានពីពីងាយចូលក្នុងអាតំណរបស់មែនអីអីណាអូយអត់មានអាតំណផងឯងនឹងគេនឹងទៅមើលកុនណាឯងមើលមើលស្រីម្នាក់នោះយ៉ាងម៉េចទៅហើយនេះមានជំងឺឈួតជ្រូកណែខ្ញុំត្រូវការបត់ជើងតូចបន្តិចខាងនោះមានមង្គលខាងនោះណែរបស់ថានៅលើទ្វារមង្គលអក្សរអង់គ្លេសណាវែងគឺបន្ទប់ប្រុសណាខ្លីគឺបន្ទប់ស្រីមែនទេមើលហើយខ្ញុំឡើងទៅមើលជុះណែឯងវាស់ខ្លួនឯងមើលបន្តិចទៅមើលខាងនេះវែងបន្តិចអញ្ចឹងចូលទៅនេះប្រុសម្នាក់នោះចូលទៅហើយខាងណានៅខាងក្នុងដែរទេបានណាណាណែឯងចង់ធ្វើអីចង់គុណនេះជាបុគ្គលស្រីខ្ញុំបដិបលីឲ្យចាប់ឯងបានណាខ្ញុំជាមនុស្សខ្ទើយទេមនុស្សខ្ទើយមនុស្សខ្ទើយក៏អាចចាប់បុគ្គលស្រីបានដែរចេញទៅឆាប់ចេញទៅអត់មានច្រឡំទេដឹងខ្ញុំតាមទៅដល់ធំបុគ្គលស្រីបុគ្គលប្រុសចូលបានទាំងអស់មិនដែលណាថាខ្ញុំទេកុំចិត្តចង្អៀតយ៉ាងនេះពេកប្រុសនិងស្រីមិនដូចគ្នាទេឬហ៎ដូចគ្នាស្អីបុគ្គលប្រុសគឺមានកន្លែងបាត់ជើងទៅកន្លែងអត់មានទេកុំខកខ្ញុំបុគ្គលប្រុសមានកន្លែងបាត់ជើងតូចម៉ែឯងបង្រៀនឲ្យនៅធ្វើពើទៀតនៅកន្លែងបុគ្គលប្រុសអត់មានកន្លែងបាត់ជើងតូចទេមែនណាមានមែនចង្រៃបានមកតាមខ្ញុំមកចូលមកមើលទៅនេះជាស្អីមែនហើយមិនក៏តម្រៀបជួគ្នាអញ្ចឹងនេះនេះចូលមកធ្វើអីហ្នឹងលោកស្ទើនឹងហើយមិននេះចូលក្នុងបុគ្គលស្រីហើយថាមិនដឹងជាស្អីទេថាគ្មានកន្លែងបាត់ជើងតូចហើយនេះហើយទៅខ្ញុំមកពីមើលតែកន្លែងបាត់ជើងតូចមានឬក៏មិនមានអើយចឹងខ្ញុំជួយនំសិនណែឯងធ្វើស្អីនេះខ្ញុំមើលទៅនេះក៏បង្រៀនឲ្យពួកខ្ញុំបាត់ជើងតូចយ៉ាងម៉េចហើយខ្ញុំមើលទៅគឺមិនដូចគ្នាទេមើលអីហ្នឹងចាប់ទៅចាប់ទៅចាប់ទៅនាងមិនអីទេអេអរុសស្រីអីបាត់ជើងហើយនៅស្រួលខ្លួនណាឯងមិនអីទេហ៎ត្រូវទៅទាត់ត្រូវហើយទាត់នៅកន្លែងណាត្រូវអីត្រូវប្រាប់ឯងគឺនៅកន្លែងនេះមិនទេអីអើយមិនឯងហ្នឹងគឺខ្ញុំទេតាអើយជើងអីនេះនេះត្រូវឆ្លាក់នេះធ្វើការទៅបើមិនអញ្ចឹងទេត្រូវឆ្លាក់សរីការប្រាប់ម៉ែហើយណែត្រីឆ្លាក់សចូលក្នុងបន្ទប់ស្រីជាថាខ្ញុំអាចហៅមនុស្សម្នាក់ចូលទៅបានទេជឿជឿទេខ្ញុំផ្នែកជាមួយឯងបើសិនជាវានៅខាងក្នុងហួសពី15វិនាទីគឺ1 2 ហើយ4 30វិនាទីគឺ1 2 1បើហួសពី45វិនាទីគឺ1 2 1 2 4ណាបើសិនជាគេចេញមកវិញដល់អត់មានរឿងអីទេគឺ1 2 100អាខែនេះវិញគេដល់ស្អីអត់មានក្តារអនាម័យឆាប់ទៅជួយយកខ្ញុំនៅក្នុងបន្ទប់ដែលឯងចូលទៅបាញ់មិញអមិញមិនខ្ញុំចូលទៅទើបដឹងថាបុគ្គលស្រីទេខ្ញុំដឹងបុគ្គលប្រុសសុទ្ធតែអត់មានក្តារអនាម័យមានតែបុគ្គលស្រីទេទើបមាននេះគឺជារឿងមួយអត់មានចូលបាយទេឆាប់ទៅយកទៅទៅទៅមែនទេដូចបងប្រុសរបស់ឯងឯងក្រោកប្រាប់វាទាំងអស់ឆាប់ទៅទៅអត់បញ្ហាទេចាប់15វិនាទីចាប់15វិនាទីខ្ញុំចាំ1នាទី1ដុល្លារធ្វើធ្វើធ្វើនេះកំពុងតែភ្នាល់ថាកូនប្រុសកូនស្រីបានយូរប៉ុណ្ណាដឹងទេអត់មានច្រឡំទេនឹងលេខកូនខ្ញុំយ៉ាងនេះលោកក៏មាត់ភ្នាល់ឬមិនភ្នាល់បើសិនជាមិនភ្នាល់ទេកុំក៏មិនសន់ព្រោះបើសិនជាភ្នាល់ចាក់ក្លៀមទៅខ្ញុំបើសិនជាភ្នាល់ថាខ្ញុំអត់មានរឿងអ្វីទេ10ដុល្លារណែឯងធ្វើស្អីខ្ញុំចូលប្រគុណណាដឹងថានេះជាប្រគុណស្រីទេប្រយ័ត្នខ្ញុំក្តឹងបលីឲ្យចាប់ឯងណាខ្ញុំជាមនុស្សខ្ទើចទេណែឯងនឹងថាក្នុងមួយឆ្នាំខ្ញុំរករឿងមនុស្សបន្លំធ្វើជាខ្ទើចចូលគុណស្រីស្លាប់អស់ប្រហែល100នាក់ទេអេឈប់លេងទៅក្រោកឡើងមក មិនពិតទេដឹងមិនកឆាប់ស្លាប់យ៉ាងនេះណោះអើយអើយបេះដូងលែងដើរទៅហើយស្លាប់ហើយម្ដងនេះពិតជាស្លាប់មែនហើយគ្មានតែតទៅនឹងខ្ញុំទេគឺឯងចុះមកបោកក្បាលទៅនឹងជាជាក់ឲ្យខ្លួនឯងចាប់ខ្ញុំជួយចម្លងឯងចុះដុតกระดาษប្រាយឯងបានច្រើនតិចឯងក៏មករកខ្ញុំវិញដែរខាត់ក៏មករកខ្ញុំឲ្យសោះណាគ្មានតែតទៅជាមួយខ្ញុំទេមិនបានទេតែសារភាពជូនលោកខ្ញុំសារភាពថាខ្ញុំមិនអាចឲ្យអ្នកដទៃដឹងថាខ្ញុំសម្លាប់នោះទេមានកាយនាងអត់ឃើញខាងក្នុងមានមនុស្សទេហ៎មានណាឯងខាងណាគេអត់ទេខ្ញុំគ្មានឃើញអីទេអត់មានមនុស្សណាអេអត់ឃើញមនុស្សនៅខាងអើយអត់មានឃើញមនុស្សនៅខាងក្នុងទេអត់ទេអត់មានอะไรកើតឡើងទេខ្ញុំបាត់ជើងទៅបានស្រួលណានៅខាងក្នុងអត់មានកណ្ដាលអនាម័យទេអុយជុកកណ្ដាលនេះខ្ញុំរើបានពីធំសម្រាមកុំព្រួយអីខ្ញុំធ្វើស្ងួតហើយអរគុណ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 ឲ្យលេមកឲ្យផ្ដោតបានទៅមើលនេះទៅចាប់បបពីកើតតាំងពីដំបូងមកម្លេះមិនអាចទៅយ៉ាងនេះទេកុំកាយឲ្យយកលុយចេញមកសងយកព្រាមកអីកុំធ្វើបែបนั้นលុយឈួតអីអីអាជីគឺគេទៀតហើយមនុស្សអត់គេខ្មាស់ម្នាក់នេះតាំងពីព្រឹកមិញយកក្នុងបង្គន់ស្រីរួចហើយថាបង្គន់ប្រុសគ្មានកន្លែងបាក់ជើងតូចពួកគេមកសុំជ័យគេអឺចាំបងណែនាំឲ្យស្គាល់ខាងនេះគឺប្អូនប្រុសរបស់បងឈ្មោះថាជួយបញ្ជីងថ្ងៃនេះទើបតែមកធ្វើការថ្ងៃទី1ជាអ្នកជំនួយរបស់ក្រុមហ៊ុនគឺបងអូននៅក្នុងក្រុមហ៊ុនណាទាំងអស់គ្នាជាមករួមការងារតាខ្ញុំឈ្មោះលលនេះជាមិត្តស្រីខ្ញុំបានណាណាអេស្អីគេស្អីម្លេះអាជីអូននៅខាងលើគេកៅអៅមួយសម្រាប់តំនឹងបងស្លៀកណាតោះឡើងទៅជាមួយអូនទៅតែមិនតិចទៅណាភាសាណាបងមកវិញឥឡូវហើយណែលលណែលប្រឡាំលោកក្បាច់គុណណែមិនក៏មានក្បាច់គុណមួយយ៉ាងឈ្មោះថាជំងឺអេដដែរមាននិយាយស្អីជំងឺអេដស្អីខ្ញុំអត់មានទេនាងកុំនិយាយប្រេណាខ្ញុំអត់មានទេបាច់ញាប់អត់ទេខ្ញុំអត់មានចាប់អត់ទេខ្ញុំអត់មានជំងឺអេដទេខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំពិតជាអត់មានបានខ្ញុំខ្ញុំអត់មានទេមិនបាច់ឯងយំមកឯងនាងក៏ប្រាប់ដល់តែខ្ញុំសូមបងនាងក៏ប្រាប់ដល់តែនាងទាំងអើយនាងទាំងអើយទាំងខ្ញុំជាមនុស្សតែក៏ប៉ុណ្ណេះខ្ញុំគឺជាលេខ1001នៃចិត្ត1001ស្អីទៅគឺអ្នកមានជំងឺអេដពី1001ដែរខ្ញុំប្រាប់នាងទៅចូលខ្ញុំគឺគេមានជំងឺអេដឲ្យទៅធ្វើជាមនុស្សតែមែនទេមានគេអាចឆ្លងបានដែរមានគេឆ្លងកាអាចឆ្លងបានដែរជាបាច់ជួយលើកអីមួយក៏អាចទៅបានដែរបានតែគេមានជំងឺអេដអង្គុយរួចខ្ញុំអង្គុយលើអង្គុយអង្គុយទៅអង្គុយទៅនេះផកែបាត់មកខ្ញុំចង់ខំនាងហេតុអីចង់ខំខ្ញុំនាងមើលងាយខ្ញុំអត់មានទេខ្ញុំអត់មានមើលងាយឯងទេឯងមើលការភ្នែកខ្ញុំទៅគឺស្មោះត្រង់ណាស់សម្លេងរបស់នាងប្រមាថខ្ញុំណាឯងស្ដាប់ទៅសម្លេងរបស់ខ្ញុំគឺទុំខ្លួនយ៉ាងណាមិនមានព្រោះទៅដាក់ខ្ញុំខ្ញុំខ្ញុំគ្មានចេតនាទេខ្ញុំជួយដល់ឯងវិញខ្ញុំជួយជួយឲ្យខ្ញុំជួយជួយឲ្យអរគុណនេះមានដឹងទេការពិតនេះជាមនុស្សស្រីគឺជាស្រីម្នាក់ដែលល្អខ្ញុំជាងគេទុនខ្លួនជាងគេអាណិតខ្ញុំជាងគេក្នុងចំណោមស្រីដែលខ្ញុំបានជួបពេលណាទៅគិតលុយអរគុណអើយម៉ែអើយមើលទៅសុំទោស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 មានណាណាយ៉ាងម៉េចហើយណាគេនោះមានជំងឺអេដនេះស្ដាប់ពីកន្លែងណាមកមនុស្សនាងឯងនេះនិយាយស្ដីមិនគ្មានការមកអញ្ចឹងគេជាមនុស្សមានជំងឺអេដទី1001នៅចិនអីគោកណានាងដឹងពីអ្នកណានិយាយគេនិយាយខ្លួនឯងបើទោះជាខ្ញុំមានជំងឺអេដក៏ខ្ញុំមិននិយាយប្រាប់នាងដែរនាងប្រាប់គាត់បានទៅគេមានជំងឺអេដក្បាលទៀតផងប៉ុន្មានយកចាញ់មើលបងមិនមែនចង់មើលទីមែនទេមានស្អីដែលមិនអាចឲ្យគេមើលបាននោះបងមិនណែឲ្យបងមកចុះនេះនេះនេះឯងវាប្រតិកម្មខ្លាំងពេកហើយគេថែមទាំងបានថាខ្ញុំអត់សើទៀតផងខ្ញុំញ៉ាំរបស់នេះឆ្ងាញ់ជាងថោមនាងទៅទៀតនាងក៏ស្មានថានាងខ្លួនឯងជាចេញមែនតើណាអញក៏ខ្វក់យ៉ាងនេះឆាប់ចូលក្នុងគុណស្អាតតិចទៅឆាប់ឡើងទៅណែខ្ញុំមានចង់និយាយជាមួយនាងតាមតានាងចុះឯងនេះចង់យ៉ាងម៉េចទៀតហ่ะអមញនេះខ្ញុំចូលទៅគុណខាងស្រីធ្វើឲ្យទៅយោទៅខូចអស់ហើយឥឡូវនេះចូលទៅគឺដូចជាអានថែទៅអញ្ចឹងទៅអេត្រូវការកណោតៃផងទេឯងជាណាណាយើងជាឪពុករបស់ឯងអើយឆាអើយឪពុក របស់យើងគឺជាកបីម្ដាយរបស់ខ្ញុំគឺគ្រូធំហើយបើសិនជាឯងទទួលស្គាល់ពេលណាខ្ញុំនឹងជម្រាបបញ្ជាជាមួយឯងជម្រាបបញ្ជាឲ្យច្បាស់អេពលបាយនេះឆ្កល់ប្ររបស់យើងឲ្យម្ដាយរបស់ប្រមាណអ្នកបើសិនជាឯងហ៊ាននិយាយប្រៀបការយើងនឹងដេញឯងចេញពីផ្ទះដេញចេញពីផ្ទះហើយអេចូលផ្ទះឃើញអាប្អូនវិញតែបន្តិចទៀតកាប់ដាច់បាល់បងទៅហើយខ្ញុំកំពុងតែសម្ដែងជាមួយនឹងបាយហើយកំពុងតែសម្ដែងបានត្រីតាបងល្អបំផុតបងប្រុសហើយសម្ដែងឈុតលើកគេជាមួយខ្ញុំនេះទៅអេជប់សិនបងប្រុសជប់សិនថ្ងៃនេះលេងតានៅភោជនីយដ្ឋានធ្វើឲ្យបានណាខាងខ្លាំងណាស់ថាឯងផោមស្អុយនិយាយប្រមាណមិនប្រាប់បងឲ្យតាក់ទងគ្នាឲ្យបានល្អឡើងវិញទៅដឹងទេអាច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 ារឿងនេះពិតមែនហើយពិតជាពិតមែនហើយតើឲ្យខ្ញុំធ្វើយ៉ាងណាបានទៅល្អទៅអើល្អណាស់តែនេះនាងបុនខួបកំណើនិយាយមួយម៉ាត់ថាសុំទោតាមតែនាងចាត់ចែងទៅចើតើបានទេអាយ៉ាបោកប្រុសចូលទៅឲ្យធ្វើបាបអូនប្អូនឯងពេកហើយអាយ៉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 ាអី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 ងើដល់ពេលណាក៏ដងខ្លួនអីធ្វើអីក៏ទៅធ្វើដែរអូនក្បាលទៅអូនក្បាលទៅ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 អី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 អើយអើយអើយអឺបើបងខ្ញុំឡើងពលមុខណាស់ទៅហើយអើយអីជប់សិនខ្ញុំបើកនឹងគេទៅលេងបាល់ហើយលេងបាល់រួចហើយចាំទៅបានទេអាយ៉ាអាយ៉ាមើលទៅវានិយាយគឺត្រង់ណាស់แล้วបំផុតគឺឲ្យបន្ទាត់វាមួយវាស់មើលបញ្ញារបស់វាការពលវងឬមួយក៏ឈួតណែហេតុអីក៏លោកញ៉ាំចឹងតែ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 ណែសម្ពត់ខ្ញុំគឺ19700ដុល្លារណាបើសិនជាអ្នកណាថាមិនស្អាតនោះខ្ញុំនឹងបាត់កគេឲ្យខ្លាចទៅជាតូចដូចចង្កេះអញ្ចឹងអូនចង់ស្ដាប់សម្ដីពិតឬស្ដាប់សម្ដីមិនពិតស្ដាប់សម្ដីទឹកខ្មុំអឺស្អាតណាស់ចង់សម្ដីមិនពិតស្អាតមែនទេក្រោយបានបន្តិចអញ្ចឹងបានជាតាក់មិនល្អរបស់ខ្ញុំបានអាយ៉ាការកលាប់ច្រើនយ៉ាងនេះស្អាតណាស់តែប្រកាសហើយ128តឹងគឺខេលីមិនប្រុសរបស់ខ្ញុំឲ្យខ្ញុំទេគេនេះរ៉ូមែនទិកណាស់ណាមួយគេស្រឡាញ់ខ្ញុំទៀតផងណាឯងល្អហើយមិនប្រុសឯងចាំថ្ងៃបុណ្យកំណត់ឯងបានកាលពីមុនគេបានមកពីញូយ៉កមកលេងនឹងខ្ញុំទៀតផងអើបាត់តាពីខេលីហើយបើសិនជាអូនពេញចិត្តថ្ងៃក្រោយបងទីជូនសុទ្ធនេះរីរៀបថ្ងៃបុណ្យកំណើតគឺឯងទេអាជីឯងធ្វើអីហ្នឹងគឺបងហៅគេមកហើយបងហៅគេមកសុំទោសអូនទេខ្ញុំមិនតជម្រាបបញ្ជីជាមួយគេទេបានណាចូលមកណែធ្វើស្អីហ្នឹងមកច្បាប់នៅក្នុងផុសមែនទេមិនមែនទេខ្ញុំលេងមកចាប់ប្រទះនឹងភ្លៀងធ្លាក់ក៏ធ្លាក់ទៅក្នុងលូទឹកស្អុយទៅសូមជួយអស់នេះផងណែណែចូលទៅផ្លាក់អាសិនទៅបាទខ្ញុំចូលទៅផ្លាក់អាសិនចឹងបានហើយគេមានចិត្តស្មោះមែនណាអើខាននេះណែណែរីរីថ្ងៃគូកំណែអរគុណមិនក៏យកយ៉ាងនេះទៅទូរស័ព្ទឲ្យអូនបងនៅហុងកុងមែនទេគឺបងនៅញូយ៉កកលាប់សស្អាតមែនកលាប់សបងមានរឿងមួយចង់និយាយប្រាប់អូនមានការអីនិយាយមកពួកយើងបែកគ្នាយូរយ៉ាងនេះហើយបងឥឡូវមានមកស្រីផ្សេងទៀតហើយមែនទេប្រសាណាស់អូនកុំអាចច្រឡំខាងទេបងចង់ចែកលេខនេះជាមួយអូនយោបល់នេះល្អណាស់ល្អមែនខេលីយ៉ាអូនពិតជាស្រឡាញ់បងមែនអូនប្រកាសជាយល់ស្របតាមបងអូនមិនអីទេអូនប្រកាសជាសប្បាយចិត្តណាស់អូនយ៉ាងម៉េចណាបងត្រូវឆាប់មកវិញណាបងមិនទៅវិញទេហើយក្រោយនេះបងត្រូវរៀបការជាមួយនាងហើយឬក៏អូនទៅញូយ៉កទៅអើអស់ចាំណាអូនទៅទៅណាបងមានការប៉ុណ្ណឹងទៅណាមិនអីទេលើគេថាតែក្រោយនេះញូយ៉កនឹងមានការរជួយផែនដីបងប្រយ័ត្នបន្តិចណាម្យ៉ាងទៀតពេលដែលឆ្លងផ្លូវមើលឡានផងប៉ុណ្ណឹងចាបាយបាយគេថាមកខ្ញុំឈឺណាស់ខ្ញុំតែខ្លួនតិចសិនអើសប្បាយចិត្តសប្បាយចិត្តសប្បាយចិត្តណាស់មិនគេញូយ៉កអញមានជួយដៃថាមិនដឹងដែរខ្ញុំត្រូវតែលយខ្ញុំមិនអាចជុំទេខ្ញុំមិនអាចឲ្យគេសើចបានទេញញឹមទេញញឹមមិនចាញ់ទេខ្ញុំកំសត់ណាស់បានឯងធ្វើស្អីខ្ញុំខំប្រឹងព្យាយាមហើយអត់មានប្លង់ដល់នេះទេមែនទេតាមតែនេះធ្វើយ៉ាងម៉េចធ្វើទៅបានណាយ៉ាងម៉េចហើយនឹងមានអីនឹងអបប្រុសឯងធ្វើអីនឹងឯងឆ្លោះគ្នានាងអត់មានទេមានស្ទីលឯងអត់ទេអញ្ចឹងល្អហើយតែពីរនាក់ក៏អត់មានខាត់បងណែអ្នកទៅពីកំពុងនិយាយអីហ្នឹងបានណាមានរឿងអីហ៎យ៉ាងម៉េចមានរឿងអីកាត់ឡើងឡាឡាបានហើយជប់យំទៅខេនលីគេលែងត្រូវការខ្ញុំទៀតហើយមិនការរបស់ខ្ញុំយកមកហើយនៅថាម៉េចការគឺឯងជូនទេមិនមែនហើយថ្ងៃគឺថ្ងៃ28ខែ1ជួង128ទៅខ្ញុំបានលក់ទ្រព្យសម្បត្តិទាំងអស់ហើយអត់មានលុយជីឡានតាស៊ីហេតុនេះហើយទៅដើរមកទៅត្រូវគ្នាដីអរគុណហើយអើខ្ញុំសុំទោស ជប់យំទៅខ្ញុំសុំណែខ្ញុំសុំទោស បានណាខេលីចែកផ្លូវគ្នាជាមួយឯងនេះគឺជាការខាត់របស់គេមែនហើយពួកយើងញ៉ាំបាយជប់នេះរួចហើយទៅលេងឌីស្កូសប្បាយដល់តែ យល់ល្អប៉ុន្តែបងប្រុសក៏អារបស់បងចាស់កំណត់ពេលយ៉ាខ្ញុំយកមួយសម្រាប់ផ្សេងជូនបងអើមកស្លៀកមួយកាហ្វេរបស់ខ្ញុំនេះទៅណែខោអារបស់ឯងមិនក៏តាក់ទាញគេយ៉ាងនេះអត់ទេអត់ទេទេបងមិននិយាយច្រើនទេខ្ញុំជួយជូតឲ្យបងបន្តិចបានហើយបានហើយមិនបាច់ជូតទេរត់តែជូតតែផ្លាស់ទេហើយបានហើយ យប់នេះផឹកអី គាត់សាំពាំងបាយជូន អីគាត់សាំបាញ់មកខ្ញុំជាអ្នកចេញលុយ កុំអីតួមកចេញវិញគាត់សាំបាញ់មកមិនអីទេខ្ញុំទូរស័ព្ទហៅលោកប៉ាមកបន្តិចទៀតគាត់ចេញលុយហ៎ឡើយឡើយពួកយើងឡើងរត់ មកខ្ញុំថាពួកយើងកម្លាំងរំដែរទៅ អង្គុយចេះគ្នាលេងមិនរត់តែល្អទេ ខ្ញុំអត់សុខណាស់កំដរខ្ញុំតិចទៅ បើសិនជានាងពេញចិត្តហើយចុះ 哪里来的骆驼哥呀，杀了白又黑。 យ៉ាងនេះពួកយើងទៅអង្គុយជជែកគ្នាលេងវិញទៅអត់ជាង ភ្លាមភ្លាមនេះស្រាចង់រំវិញ កុំអីភ្លាមភ្លាមនេះខ្ញុំចង់ជជែកគ្នាលេងវិញ បានដាក់ទៅការពើរឿងលបាយរំលេងនេះគឺមិនមែនមួយថ្ងៃមួយម៉ោងនោះក៏ធ្លាប់ឆ្លងកាត់ការវឹកហាត់អស់រាប់ខែរាប់ឆ្នាំចំណាយអស់ញើសឈាមរួមទាំងស្មារតីមិនចុះញោមទៅដូចសប្តាហ៍មានលទ្ធភាពមិនមិញនេះដូចឃើញស្រាប់ហើយគឺឯងរំបាន មើលឃើញហើយ ណែញញឹមបន្តិចទៅក្រែងយើងបបួលយើងចេញមកស្វែងរកស្បែកណែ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 នាងមើលម្នាក់បាតងោលនោះសង្ហាយ៉ាងណា សង្ហាអីមើលតែគេនោះកាច់ណា គេមិនកាច់ទេនេះជឿថាខ្ញុំវាយក្បាលគេពីបដៃក៏គេមិនតដៃទេ មើលតែគេមិនស្លុតទេកុំលេងអី បើសិនជាខ្ញុំធ្វើបានតើនាងនឹងញញឹមទេ កុំលេងអី ចាំមើលចុះមិនអីមិនបានខ្ញុំទីមបងស្លេចទាំងអស់គ្នាខ្ញុំមិនមែនបានទាំងអស់ទេឯងមិនមែនទេហ៎ឯងជាមួយនឹងមើលរបស់ខ្ញុំគឺមានរូបរាងដូចគ្នាបែបបាត់គឺមានពុកមាត់100%គឺប្រកាសជាមិនច្រឡំទេសំទោសណាលបងសំសំទោសណាជឿទេមើលច្បាស់សិនទៅបាទបាទសំទោសលើក្រោយខ្ញុំលេងហ៊ានទេដែរសំទោសណាស្ដេចក្បាលតងោលអមិញមិញនៅខាងនោះខ្ញុំប្រទះឃើញមនុស្សម្នាក់នោះដូចឯងបែបបាត់ខ្ញុំបានខោក្បាលគេមួយដៃទៀតទើបដឹងថាគេមិនមែនជាឯងហើយខ្ញុំនឹកឯងចិត្តស្លាប់ទៅហើយខ្មាស់គេចិត្តស្លាប់ហើយម្នាក់មិញមិញនោះគឺខ្ញុំហ្នឹងឯងបោកខ្ញុំអីលបងអាមិនក៏បងមកខាងឆាប់យ៉ាងនេះអំបាញ់មិញខ្ញុំប្រាប់រួចហើយថាមិនមែនស្ដេចក្បាលតងោល មានរឿងអីពួកខ្ញុំមិនអាចស្គាល់អញទេគេជាមិត្តប្រុសរបស់ខ្ញុំ យល់ហើយនៅខ្ញុំសរជាស្អីបងសុំទោសផងណាឯងចំណាំរូបរាងមនុស្សបានច្បាស់លាស់សិនទៅខ្ញុំចំណាំព្រាមចំណាំព្រាមបងពិតជាមិនស្ដេចបានទាំងអល់មែនមើលឲ្យច្បាស់សិនទៅកុំច្រឡំទៀតបាទសុំទោសសុំទោសលែងច្រឡំហើយតោះរត់ទៀត បាទអូឯងហឹកទៅប្រពន្ធរបស់ខ្ញុំខ្ញុំកាប់ឯងឲ្យងាប់ហេបាយច្រឡំមនុស្សហើយគេមិនស្ដេចបានទាំងអល់ទេវាចាច់ប្រពន្ធយើងយើងត្រូវតែកាប់ទៀតទីមិនអាចដល់ក្បាត់បានទេត្រូវតែដល់ក្បាត់មិនអាចគ្រោះគ្នាបានទេអាយ៉ាមើលឲ្យច្បាស់ទៅយើងមិនក្បាត់ដល់ទេអេឃើញច្បាស់ហើយនៅក្បាលស្ដេចទាំងអល់នោះពេលដែលខោទៅគឺរូបប៉ុងប៉ុងមិនមែនលឺផែផែយ៉ាងទេយល់ហើយនៅដូចជាលឺទល់ច្បាស់ទេលឺច្បាស់ហើយនៅខំម្ដងទៀតបានលឺច្បាស់បំស្ដេចក្បាលទាំងអល់ទេពាក់មួយសំសុកធ្វើអីប៉ាខុសខ្លួនឯងហើយមិនកុំឆាប់ទៅវិញទៅអើយគឺជាណាទៅនឹងម្ដាយមានរបស់ខ្ញុំអាតាអាតាមើលគាត់ជាមនុស្សស្រីទុកពុកមាត់ទៅដល់ហើយអរគុណហើយហើយកុំគួរសមអីខ្ញុំនិយាយឲ្យថាឯងមិនស្ដេចបានទាំងអល់ទេអរគុណអរគុណបានគុណអឺមិនមានខ្ញុំខំអស់4ដល់ ណាជាមានតែកុសលមែន គឺពលរបស់ខ្ញុំច្រឡំទេគឺវាឈួតក៏តែក៏ខ្លាចវាដែរនេះឯងថាយើងជាមនុស្សឈួតមែនទេរូបរាងរបស់ឯងគឺដូចជាមនុស្សឈួតណាអើមនុស្សច្រើនធ្វើបាបខ្ញុំហ៎ទៅហើយពួកខ្ញុំប្រុស3ស្រី2លេខឯងគឺលេខឯងហើយមិនអឺឯងចង់និយាយថាមនុស្សច្រើនគឺអាចធ្វើបាបមនុស្សតិចបានចឹងហ៎អាជាអីមិនក៏ឯងនិយាយយ៉ាងនេះទៅវិញប៉ុន្មានហើយពួកយើងអង្គុយជាមួយទេពួកខ្ញុំអត់មានស្គាល់គេទេប៉ុន្មានហើយពួកយើងមានស្គាល់គេទេនឹងអេឯងក៏បានមនុស្សច្រើនធ្វើបាបមនុស្សតិចណាចូលទៅយេបាយក៏ដេកដល់ខ្ញុំហេយ៉ាហេចាំឡើងហេយ៉ាហេអាយ៉ាអឺអាជាជាជាបងប្រុសអាជាអីមិនអីទេអីមិនអីទេអាជាកុំខ្លាចអីប៉ានឹងដេញវាយពួកវានៅថ្ងៃនេះអត់មានពេលទំនេរចាប់ថ្ងៃក្រោយជួបគ្នាទៀតណា អីនៅលោកទៀតអីអូយអើយអូយកុំរត់ចាប់បានម្នាក់ហើយអូយមើលតែមិនអាចឃើញក្បាច់គ្នាទេអីហ៎អេលោកប៉ាលោកប៉ាលោកជង្គង់នៅទីនេះធ្វើអីប៉ាឲ្យគេវាយអ្នកណាវាយប៉ាឆាប់ប្រាប់ខ្ញុំមកប៉ាភ្លេចរូបរាងរបស់វាហើយភ្លេចរូបរាងវាហើយអញ្ចឹងប៉ាលំបាបន្តិចហើយប៉ាបានឆ្លងសិនលើផ្ទះប៉ាទៅលោកមើលគេសិនអេមានរឿងរ៉ាវយ៉ាងនេះកើតឡើងផងហ៎ឈប់សិនអើលោកអើយសុំទោសសុំទោសខ្ញុំខុសហើយវាយវាទៅអើឯងចង់ធ្វើអីខ្ញុំលំលេខខ្ញុំនៅក្បែរថ្ងៃកាខ្ញុំជប់លេខទៀតហើយសុំទោសណាអរគុណប្រុសខ្ញុំយំអីគឺខ្ញុំខុសខ្ញុំថោកទៀតខ្ញុំអត់ទេក្បាលខ្ញុំមិនបានក៏ដែរខ្ញុំខំមកដល់ទៀតហើយអីយ៉ាអើយដេញតាមវាអីយ៉ាចូលលើ នមិនអីទេ មិនអីទេ ប៉ុន្តែបន្តិចទៀតពេលដែលជាចេញមកវិញ ប៉ាត្រូវនិយាយថាការពីពួកគេ ហើយក៏ឆ្លៀតពេលមកធានាកូនចេញដែរ ពីព្រោះគេ បានហើយ អ្មីក៏ខ្លាចទៅជាយ៉ាងនេះ។ ខ្ញុំបាននិយាយមុនហើយថា ពួកកូនពួកគេមានសាវតាមិនអស់ ពូឈើគឺជាលបងពួកសង្គមងឹត អាជាគឺជាអង្គរៈម្នាក់ដែរ។ បងនិយាយផ្ដេសផ្ដាស់អីណែ? អត់ផ្ដេសផ្ដាស់ទេ គ្រាន់តែនិយាយមួយបង្កាច់តែប៉ុណ្ណោះ មួយបង្កាច់មនុស្សល្អអន្តា។ ខ្ញុំមើលទៅគឺសំចិត្តដីគុំម្នាក់នេះមកករឿងទេ អាចជាមនុស្សស្លូតបូត មិនមែនមិនចេះបែងចែកចាននេះទេ។ បងប្រុស លោកធានាយន្ត អរគុណលោកមកធានាខ្ញុំ។ បានហើយ បានហើយ សម្រាប់សិនទៅ។ នេះមិនខ្លួនជីមានសាក់អញ្ចឹង កុំលឺពេក វាកំពុងតែមានអនាគត មិនក៏មានសាក់នៅលើខ្នង។ ខ្ញុំគិតថាមិនគួរនិយាយទេ ជាវាកុំឲ្យលើលើជិលច្រឡំ។ អឺពួកវាទាំងពីរនាក់នៅក្មេង តែជើជាមនុស្សចាស់ចេះដឹង មានការអប់រំល្អទៅវិញ អប់រំតិចទៅ ថ្ងៃក្រោយគេមិនច្រឡំចាស់នេះទៀតទេ។ អឺអេសុំទោស តើលោកជាអ្នកណាដែរ? ខ្ញុំគឺធ្វើជាយុទ្ធករ ហើយមិនក៏ឯងខ្លាចទៅជាយ៉ាងនេះ? ខ្ញុំមិនទៅធ្វើវិការ គឺគាត់តែមានមនុស្សសម្រាប់ជំនួយខ្ញុំមកក្របពីខ្លួនខ្ញុំអស់រយៈពេលហើយ ឯងមិនឃើញពួកវាទេ? គេរបស់ខ្ញុំដូចជាខ្សែបងមើលស្អី ខ្ញុំមិនឲ្យមើលឃើញទេ។ ពួកខ្លះអត់មានកូនឆ្កែទេ។ លោកធានាយក ខ្ញុំសុំទោសផងណា។ ហើយណាហើយ ឯងគឺជាមនុស្សដែលគេគោរពជាងគេនៅក្នុងក្រុមហ៊ុននេះ ថ្ងៃក្រោយឯងត្រូវតែប្រយ័ត្នខ្លួនផង កុំវាយគ្នាឈប់ប្រឡូកនៅក្នុងសង្គមងឹតទៀតទៅ ដឹងទេ? អើខ្ញុំគិតរួចហើយ ខ្ញុំសរសេរសម្បត្តិទៅចិនដីគោ ប្រមូលមនុស្សមកសម្លេះពួកវាចោល ហើយយកធ្វើមកទៀតផង។ អឺណែតាមតែទេ វាទៅចិនដីគោស៊ីទៅហ៊ូស្អុយច្រើនពេល ថ្ងៃណាក៏យល់សពទាំងថ្ងៃដែរ និយាយផ្ដេផ្ដា។ ល្អបំផុតគឺយ៉ាងនេះហើយ។ បងប្រុស តាណាបានមកយប់ហើយ ទៅមុខទ្វាររោងគាត់ បានឃើញឆ្មាមួយក្បាលដេញឆ្កែមួយក្បាល មើលអស់មកយប់ហ៎ វាដេញអស់មកយំ ខ្ញុំក៏មើលអស់មកយប់ទៅ អត់មានល្មើច្បាប់ទេ ពាក់ស្បែកជើងដូចអត់ពាក់អញ្ចឹង អត់ស្បែកជើងផង សក់បានរញ៉េរញ៉ៃណា សសប្រាដៃសិតណា ដើរដូចជាសត្វទាអញ្ចឹង ឆ្នាំនេះសបាយតាមផ្លូវរហូត និយាយស្ដីម្ដុំម្ដុំអញ្ចឹង ត្រូវសួរលោកប៉ាហើយ។ ហាអាជាងធ្វើជាមនុស្សមិនអាចធ្វើអញ្ចឹងទេ ដូចជាឯងយ៉ាងនេះ ថ្ងៃក្រោយធ្វើមិនមានកំណើតទៅ ដាក់ជើងចុះទៅ គឺត្រូវតែឲ្យដូចបងប្រុសអញ្ចឹង ធ្វើមានកំណើតទៅ។ ណែបងប្រុសរបស់ឯងទោះយ៉ាងណាជាចាងវាងរងដែរ សម្ដីមិនអាចនិយាយអញ្ចឹងទេ។ អ្វីដែលបងប្រុសធ្វើបាន ខ្ញុំក៏មានជំនឿធ្វើបានដែរ ប៉ុន្តែអ្វីដែលខ្ញុំធ្វើបាន បងប្រុសមិនប្រកាសថាធ្វើបាននោះទេ។ មិនអាចទេដឹង បើមិនអាចទេ ធ្វើរឿងមួយខ្ញុំបានទេ មានអី? ហឹមឡយ៉ា អាយអាយមិនត្រូវទេ អាយ៉ាអាយ៉ាមិនត្រូវទេ។ មិនអាចទេ ទៀងទៅជាឯងយ៉ាងនេះ ខោស្លីបមិនអាចមករហែកបានទេ។ ខ្ញុំអត់មានទៀងខោស្លីបរបស់ខ្ញុំឯណា ខ្ញុំបានទៀងខោស្លីបថ្មីប្រហែលអ្នកដាក់ក្នុងនេះ មេបោកប្រាស់។ បើសិនជាបងមិនជឿទេ អាចយកជាការពិតបាន។ ស្អែកនេះបងធ្វើជាខ្ញុំ ហើយខាងស្អែកខ្ញុំធ្វើជាបង អ្នកណាធ្វើសមជាអ្នកនោះឈ្នះ អ្នកដែលចាញ់ស្ដាប់សម្ដីអ្នកដែលឈ្នះ មិនត្រូវប្រកែកទេ។ មនុស្សយកសម្ដីភ្នែកសលេនេះណា ទៅដូចចោលហើយ។ ខ្ញុំក៏ឈ្មោះថាភ្នែកសលេដែរ ភ្នែករបស់ឯង4តា ខ្ញុំក៏ចេះនិយាយទាំងភ្នែកសលេដែរ។ បានន័យថាម៉េចហ្នឹង? មនុស្សប្រុសម្នាក់ស្ទើរតែមករកមនុស្សភ្នែកសលេម្នាក់ ប្រកាសជាចង់លេងល្បែងញាក់ភ្នែកនោះហើយមែនទេ? មិនក៏ឯងដឹង ហេមើលឯងមានរូបរាងល្មោបយ៉ាងនេះ ឯងនេះក៏ថោកក្រាន់បើដែរដូចគ្នាទេ។ បើសិនជាពួកយើងសុទ្ធតែជាអ្នករកស៊ីដូចគ្នា ខ្ញុំមិនខ្លាចនឹងប្រាប់ឯងទេ។ ខ្ញុំមកលើកនេះ គឺខ្ញុំទិញថ្នាំទឹកដែលសាសិទ្ធជាងគេដែលនៅលើលោកនេះ អាចធ្វើឲ្យមនុស្សរមាស់ទ្រាំមិនបានក្នុងរយៈពេល3ជំហានណា។ ខ្ញុំដឹងបញ្ញាយកចេញមក ប៉ុន្តែខ្ញុំឥឡូវនេះកំពុងតែរកស៊ី មិនលក់របស់នេះទេ។ អញ្ចឹងមិនឯងនិយាយតែញាក់ភ្នែក ឥឡូវនេះស្ទេចាំបញ្ញញាក់ខ្លួនហើយ បិទស្ទេចាំបញ្ញចោលទៅ។ ស្ទេសបញ្ញរបស់ខ្ញុំធំណាស់ មួយសន្លឹកនេះល្មមបិទភ្នែកអាក្រក់របស់ឯងហើយ។ បាទ នេះនេះនេះគ្រាន់បងបន្តិចហេ រមងមិនអាចទ្រាំបានទេណា។ ឡអេបំពង់ករបស់ឯងនេះវាដូចជារមាស់ខ្លាំងបន្តិច មើលនៅឯងកំពុងធ្វើ ខ្ញុំចង់តាមមើលបន្តិច មើលតើថ្នាំនេះពិតជាសាស្ត្រទេ? គឺមានប្រសិទ្ធភាពណាស់ណា។ ណែមកជឿខ្លួនឯងបន្តិចទៅ អើយខ្ញុំចង់ថតឯង អើយខំក្បាលម៉ៃឯងផ្សេងបីឯងឲ្យងប់ទៅ ឯងឲ្យងប់ឯងឲ្យជប់បន្តិចមក បន្តិចទៅ ខ្ញុំស្ទះខ្លោចយ៉ាងនេះហើយ។ ពិតជាមានប្រសិទ្ធភាពមែន អស្ចារ្យ។ ណែ ត់មានអីទេថ្ងៃនេះបងត្រូវតែបន្លំធ្វើជាខ្ញុំខ្ញុំយកខោអាវឲ្យបងខ្ចីណាញ៉ាំផ្លាស់ខោអាវចេញទៅអេណានាฬิកានេះណាខ្ញុំអត់មាននាฬิកាផងអីគាត់ខ្ញុំមើលនាฬิកាខ្ញុំតាអេអុកស្តេកមែនដល់ពេលហើយតាល្មមហើយហ៎មើលណាតែបន្តិចតាមិនបានទេមនុស្សច្រើនណាស់រកកន្លែងណាមួយលាក់ខ្លួនសុំទៅអឺយោបល់ល្អតែសុំទៅសុំទៅសុំទៅសុំផ្លូវផងសុំផ្លូវផងអូនបាននិយាយឲ្យថាអត់ប្រយោជន៍ទេអូនគ្រាន់តែយល់ថាកំដរបងមើលកុនអត់មានប្រាប់ថាមើលកុនមក9ទេណាមិនជាអ្វីទេគ្រាន់តែមើលកុនមួយរឿងតាសូមអូនបំពេញបំណងរបស់បងខ្លះទៅអូខេបងទីសមុទ្របងប្រុសនៅខាងនោះមានរឿងល្អមើលបងប្រុសនៅខាងនេះមានកញ្ចក់ល្អមួយបងប្រុសខ្ញុំយកកញ្ចក់ទៅលក់ហើយ ឡប់ស្ទេអេចាំមិនខាងនោះមានមនុស្សស្គត់ម្នាក់រងកុននេះមិនក៏ញ៉ៃញ៉ៃខ្លាំងម្ល៉េះមិនមើលទេពួកយើងចូលទៅក្នុងទៅតោះឆាប់យ៉ាងនេះហើយសត្វតលេរបស់ទៅហើយឆាប់យកទៅកុំទៅរំខាងយ៉ាងនេះអីទៅទៅទួយបានស្រីស្រស់ពីរនាក់នឹងបានសមុទ្រកុនពីរសន្លឹកថែមទៀតមើលកុនជាមួយគ្នាទៅហើយកុំមើលអីកុំមើលឥឡូវខ្ញុំឡើងម្នាក់ឯងហើយបើសិនជាបងមិនឡើងទៅតាមទេម្ដងនេះទុកតែបងចាញ់ទៅហើយណាអើចាញ់ហើយណាកុំអីកុំអីបងគិតខ្លួនឯងល្អទៅអើយនៅតែឡើងវិញដដែលនេះអីមើលខាងក្រោយណាមនុស្សឥឡូវចិត្តទលាយណាអូនមើលស្និទ្ធស្នាលនេះណាមើលកុនទៅមិនក៏និយាយច្រើនម្ល៉េះហើយចង់មនុស្សប្រុសជាមួយមនុស្សប្រុសអូនមើលទៅកុំខ្វល់ច្រើនគឺបងទេមែនហើយគឺបងតាមដានអូនពីព្រោះបងដឹងថាអូនមកមើលកូនជាមួយនឹងគេតែជាស្ដាប់អូននិយាយសិនអូនមិនយល់ទេណែហាស្មោះធ្វើឲ្យបងវិញស្មារតីប្រច័នធ្វើឲ្យបងយកតណ្ហាដុតខ្លួនបងមិនដឹងថាបងកំពុងតែធ្វើអីទេបងគ្រាន់តែដឹងថាបងបងស្រឡាញ់អូនតែប៉ុណ្ណោះមកអឺមិនក៏ឯងមកថតពុកទេទៅឯងឈ្មោះទៅខ្ញុំគូនមកស្រីរបស់ខ្ញុំឲ្យឯងឯងនាំនេះមកមើលកូនមក9យប់ខ្ញុំគូម៉ាក់ខ្ញុំឲ្យឯងឯងនាំកូនមកមើលកូនទៅយកទៀតទៅអូក៏ពិតឯងចង់បងខ្លាញ់ទេតាអូពាក់ស្បែកជើងក្រហមគឺចូលចិត្តញ៉ៃបងខ្លាញ់ចឹងឯងកុំយកច្រឡំដាច់ខាតខ្ញុំមិនមែនចឹងទេកុំយកច្រឡំអីសោះទស្សនិកជនទាំងអស់គ្នាយុត្តិធម៌គឺស្ថិតនៅលើមនុស្សចំពោះរឿងអស់ទាំងនេះខ្ញុំសូមបកគលបងប្អូនទាំងអស់គ្នាដោះស្រាយពួកយើងទៅហើយនេះចាំមកផ្លិតចាំមកផ្លិតអឺទាំងអស់គ្នាចូលច្រឡំឲ្យស្ដាប់ខ្ញុំបញ្ចូលសិនទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយសិនការពិតបងខ្លាញ់គឺខ្ញុំណែនាំឲ្យស្គាល់ទេគឺខ្ញុំទេកុំយកច្រឡំឲ្យសោះឯងក៏មានចំណែកដែរហេចាំមកផ្លិតចាំមកផ្លិតខ្ញុំមិននឹកស្មានថាគេจะថាតែឆាតមិនជាថោកទៀតយ៉ាងនេះសោះខ្ញុំមិនទទួលលេងមិនវិញទៅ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 អត់មានច្រឡំទេដឹងវាយខ្ញុំខ្លាចដូចក្បាលជ្រូកអញ្ចឹងឯងធ្វើការយ៉ាងម៉េចសំណាងឲ្យតែខ្ញុំវាយលោកគឺខ្ញុំមើលកន្លែងណាត្រូវវាយទៅខ្ញុំវាយបើឲ្យពួកជង្គង់អស់ទៅនោះវាយលោកកុំថាឡើយខ្លាចជាក្បាលជ្រូកក្បាលទេភ្លើងក៏អាចដែរអញ្ចឹងគឺឯងបរាជ័យពេកហើយយ៉ាងនេះគឺលេងឈ្នះជាមិនជាទេគម្ពីរបោះមនុស្សទំព័រទី3គ្រាទី8គឺគូភិគីរត់តែការពារគឺរត់តែធ្លាក់ក្នុងសងទៅប៉ុន្តែជីវិតជានេះខ្ញុំមើលទៅគឺពោពេញទៅដោយចិត្តស្មោះត្រង់ហើយជាមនុស្សគ្មានចិត្តលោភលន់ទៀតផ្ទុយទៅវិញគឺមានចិត្តសាហាវបន្តិចមនុស្សងងឯងនៅរវល់គឺមនុស្សអមដល់អាក្រក់អីខ្ញុំឲ្យលុយឯងគឺឯងត្រូវទៅបោកវារឿងនេះពិតប្រាកដហើយស្អែកនេះដល់វេនខ្ញុំបន្លំធ្វើជាគេហើយខ្ញុំប្រកាសជាឲ្យគេហូរឈាមពេញខ្លួនសូមកុំព្រួយបងប្រុសថ្ងៃនេះខ្ញុំអាចធ្វើការស្លៀកពាក់ដូចគ្នាជាមួយនឹងបងបែបបាត់ខ្ញុំពិតជាសប្បាយចិត្តមែនបងចឹងគឺល្អហើយនៅជារូបរាងមនុស្សដដែលបងប្រុសខ្ញុំចង់យ៉ាងម៉េចចង់អីទៀតហើយ我要努力向上，不枉諸君寄望。我要努力向上，要令朋友滿心歡暢。嘿，青年人要努力，又悲愴又凄涼。總之單憑我力量，先至堅定我志向。我若再受挫折，努力單憑力量，心中滿是悲傷，他朝得意樂洋洋。嘿，兩憑情長，兩憑相勉係情義難忘，兩憑恩高好比萬丈。等等先，跳未啊？跳啦！兩憑解我愁懷愁腸，解我憂鬱冇惆悵。哎呀！ អើចាំមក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 ណា យើងមើលចាំជើងងមែនណែ ថ្ងៃនេះនិយាយកុងត្រាជាមួយនឹងក្រុមហ៊ុនជីឈុនសំខាន់ខ្លាំងណាស់ ខ្ញុំសំណូមពរឲ្យលោកឆិនអនុញ្ញាតឲ្យស្ដាប់មេថាខ្ញុំដឹង លោកឆិន បងប្រុសរបស់ខ្ញុំមកហើយ យុវជនរៀនសូត្រឲ្យបានយ៉ាងបន្តិច យ៉ាងណាក៏ល្អជាងវាយគ្នាដែរ អាជាម្ដងនេះគឺខ្ញុំយល់មុខឯងហើយ ហើយគេកុំនិយាយផ្ដេសផ្ដា កុងត្រានេះចំពោះការរកស៊ីរបស់ពួកជាងឆ្នាំក្រោយគឺមានសារៈសំខាន់ អរគុណ ខ្ញុំដឹងហើយ អេតោះខ្ញុំចាំវិញ បងប្រុស បងពិសាមួយកែវដែរទៅ អើអើឡ លោកឆិន លោកជីឈួននឹងគ្នារបស់គេមកហើយ គេពួកគេចូលមក ពួករបស់ខ្ញុំដូចជាមិនស្រួល ខ្ញុំក៏ចឹងដែរ ខ្ញុំក៏ចឹងដែរ ពីបោហើយ ពួកគេចង់ឲ្យលើហើយ អាចនិយាយពេលគេបន្តិចសិនទៅ ហើយពួកគេចាំបន្តិចចាំចូលមក ខ្ញុំទៅគុណសិន ខ្ញុំក៏ត្រូវទៅដែរ អាជាងឲ្យចាំបន្តិចណា អាយ៉ាសុំទោស ឯណាលោកឆិន ហ៎ លោកឆិនឲ្យនេះចូលទៅខាងក្រោម យកសំណុំរឿងរបស់ក្រុមហ៊ុនជីឈុនកាលពី3ឆ្នាំមក អរ ខ្ញុំដឹងហើយ អញ្ជើញខាងក្រៅ មិនអាចគួរសមទេ អង្គុយហើយ នាងទៅណា លោកឆិនឲ្យខ្ញុំយកសំណុំរឿងក្រុមហ៊ុនជីឈុនឡើងមកទាំងអស់ លោកឆិនចូលក្នុងបង្គោលណាយប៉ិតមែនទេ គាត់បានផ្ដាំខ្ញុំឲ្យមកទទួលលោកជីឈុនជំនួសគាត់ផង អ្នកណានៅខាងក្នុងហ្នឹង ឥឡូវខ្ញុំនិយាយកុងត្រាជាមួយលោក លោកមានសិទ្ធិមិននិយាយស្ដីបាន ប៉ុន្តែសម្ដីប្រមាណរបស់លោកគឺសុទ្ធតែទុកថាលោកមិនបាននិយាយអ្វីទាំងអស់ ដឹងតែកុងត្រារបស់ពួកយើងម្ដងនេះមានតម្លៃប្រមាណដឹង14កោនិង80លានដុល្លារ លោកឲ្យខ្ញុំហ៎ មិនឲ្យមកឥឡូវនេះអត់ទេ អឺមិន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  សំតោលោកជាមនុស្សប្រុសកំពុងនិយាយស្ដីមនុស្សស្រីជ្រលក់មាត់ផ្ដេសផ្ដាស់ គាត់จะជ្រុះហួចពេក ខ្ញុំស្ដាប់វាធានាណា ពីនេះនាងដេកមួយកន្លែង8ម៉ោង កុំកំណត់ក្បាលម្ដងវាយម្ដង អមមិននិយាយដល់កន្លែងណាហើយ ពួកយើងត្រូវតែរៀនសូត្រឲ្យមែនទែន ការរកស៊ីនៅហុងកុងគឺគឺហាណាស់ មិននឹកស្មានដល់ក្រៅពីជនជាតិជប៉ុនទៅ ពួកយើងនៅមានមនុស្សហុងកុងមានចរិតកូនប្រុសយ៉ាងនេះដែរ អស្ចារ្យលេខ1 រឿងតែតែទេ ការប្រជុំថ្ងៃនេះពួកខ្ញុំសង្ឃឹមថាអាចកែប្រែកងត្រាទៅជា11កោតនិង10លានដុល្លារ រួមពេលជាមួយគ្នានេះសង្ឃឹមថាពួកលោកក្រៅពីជ្រុំជ្រែងជួយដល់ការរកស៊ីរបស់ពួកខ្ញុំ ទៅសន្យានឹងពួកខ្ញុំដោយគ្មានលក្ខខណ្ឌសាងសង់កន្លែងសម្រាប់មួយកន្លែងចំកណ្ដាលទីក្រុង កន្លែងសម្រាប់មកចឹងគឺត្រូវមានស្រីហើយ លោកស្មានជនជាតិពួកខ្ញុំនេះពួកតលុយគឺជួយប្រមាថមនុស្សស្រីយ៉ាងចឹងឯង គំនិតរបស់ខ្ញុំគឺត្រូវការឲ្យពួកខ្ញុំរកស្រីលោកទៀតឯង អាយ៉ាអាចថ្ងៃយើងវាយតិចដើម្បីស្វែងល្មមនឹងស្រីចឹងទៀត ភ្នែកពីរកោទៀត អូខ្ញុំអត់មានល្មមស្រីទេ បើអត់មានល្មមស្រីទេ មិនក៏ថតរឿងសាច់យ៉ាងចេះ ជាប់មិនថតទេ ឯងមិនតែថត ប៉ុន្តែឯងធ្លាប់មើលណា មិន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 ពីនេះពីរកោទៀត កាលនោះមិនបានចែកច្បាស់ជាមួយប្រទេសចឹង មិនមែនខ្ញុំទេ គឺជាតាខ្ញុំ ពីនេះឯងជំនួសជាតាឲ្យពីរកោទៀត កាលនោះសម្រាប់រង្គាលនៅណាន់ជាងឯងក៏មានចំណេញដែរ តើមិនទេហ៎ ខ្ញុំមិនតកទៅកនោះ មិនក៏កោមកយូរយ៉ាងនេះ ពីនេះពីរកោទៀត លោកទីឈុន អាចថ្ងៃយើងវាយតិចដើម្បីស្វែងឯកជនជាតិជប៉ុន ពួកឯងត្រូវឲ្យយើងគល់ទឹកដីឲ្យឯងចឹង ខ្ញុំមិនមែនជនជាតិជប៉ុនទេ ចឹងឯងជាជនជាតិស្អីទៅ គឺមិនឲ្យបោកខ្ញុំការជាមួយបរទេស ឯងគឺជាកូនកាត់ កូនកាត់ចេះរៀនសូត្ររកស៊ីពីណាមក អនសូមជួយ អនសូមជួយឲ្យយ៉ាងម៉េចទៅហើយ កុងត្រាបានរៀបចំរួចអស់ទៅហើយ ក្រុមហ៊ុនជីជូនយកព្រមបកគលឲ្យយើង150កោសង់កន្លែងមួយនៅចំកណ្ដាលទីក្រុង ហើយទីផ្ទះពីរខ្នងទៀត ចរាយន្តមិនទាន់មានក៏មិនបញ្ហាដែរ ឲ្យតែកុងត្រាកន្លះឆ្នាំនេះគេកំណត់ទៅបានហើយ កុងត្រាជីជូន ជីជូនលោកយកមិនទៅហើយ ជួយបង ជួយផង ជួយខ្ញុំផង អជាងមិនក៏ខ្លាយទៅជាយ៉ាងនេះទៅវិញ ខ្ញុំធ្វើយ៉ាងនេះគឺសុទ្ធតែគិតគូរដល់ប្រសិទ្ធភាពក្រុមហ៊ុនទេ គឺបងរៀនខ្ញុំ ប៉ុន្តែបងមានបានមរិយាវាយមនុស្សទេ តែខាមានវាយមនុស្សទេ ណែលោក ខ្ញុំមានវាយលោកទេ មានវាយ មានវាយមែន ឯងយើងអង្គទៀតទៅមក តើមានវាយឬក៏មានវាយឬក៏អត់ អត់មានវាយទេ មានវាយទេ ហើយមិនក៏ឯងធ្វើទេដែរ អញ្ចឹងមកស្ដាប់មនុស្សទេថាខ្ញុំអត់មានវាយគេទេ លោកជីឈួនណា លោកជីឈួន ខ្ញុំលេងមកហើយ ឆាប់ចាប់មនុស្សឈួតនេះឲ្យយើងភ្លាម ណែណាជំនួសឈួត ទុកឲ្យខ្ញុំមើល អជាងសុំទោសលោកឆិន រឿងអំបញ្ញមិញនេះឲ្យខ្ញុំសុំទោស អំបញ្ញមិញស្អីទៀត បងប្អូនឯងទៅពីរនាក់ចាំថ្ងៃឯងបាញ់ធ្វើការទេ អត់អត់ស្អុយ អញនិយាយស្អី ពួកឯងស្ដាប់លើហើយ យើងអាចជួយឯងបានទេ មានតែអីមិនខ្លាចទៅជាយ៉ាងនេះ ពួកគេលេងភ្ញៀវរបស់ក្រុមហ៊ុនប៉ារបស់អូនទៅប្តឹងប៉ូលីសហើយ ពួកអូនបាននិយាយគ្នាទេ លោកឈិន ខ្ញុំដឹង ខ្ញុំចេះអប់រំអូន បើទោះជាលោកមិនបណ្ដេញពួកខ្ញុំចោល ក៏ពួកខ្ញុំសូមឈប់ដៃឯងដែរ សុំទោស តែបើក៏សូមសុំមួយ ពួកវារៀបចំឲ្យបានដល់លោកឈិន លោកមិនបាននិយាយទេ តែចុះលោកជាបុគ្គលិកចាស់របស់ក្រុមហ៊ុនខ្ញុំ លោកជួយខ្ញុំរាប់សិបឆ្នាំហើយ ឥឡូវនេះខ្ញុំមិនធ្វើទោសលោកទេ ស្អីក៏មិនបាននិយាយទាំងអស់ ខ្ញុំក៏អត់មានពាក្យនិយាយដែរ គឺកូនខ្ញុំមិនត្រូវ ប៉ុន្តែខ្ញុំត្រូវនិយាយតែ3ម៉ាត់ទៀត ស្អីទៅ ខ្ញុំសូមឈប់ លោកប៉ា ប៉ានៅសល់តែ2ខែទៀតចូលនិវត្តន៍ហើយប៉ាឈប់យ៉ាងនេះគឺបានបង់លុយរាប់ម៉ឺនណាខ្ញុំក៏មិនដឹងថាខ្លាចទៅយ៉ាងនេះដែរមិនអីទេឥឡូវមិនមែនខ្វះលុយប្រហែលម៉ឺននឹងអត់បាយស៊ីទេពួកឯងទៅពីរនាក់ទៅឲ្យប៉ាមានមុខមាត់ទៅទីធ្វើអីទៀតយ៉ាងច្រើនណាស់គឺទៅស៊ីបាយផ្សារចំណាយក៏បែបមកពេលគ្រួសារសប្បាយចិត្តបានហើយមិនថាអញ្ចឹងហ៎លោកឆាន់លោកឆាន់លោកឆាន់កិច្ចការបានសម្រេចហើយភៀសខ្លួនណាគេហ៎គឺឪឯងលោកប៉ាបងប្រុសមិនតដេកទេដេកលក់ទៅហើយប៉ុន្តែថ្ងៃនេះខ្ញុំឃើញរូបរាងរបស់លោកប៉ាយ៉ាងនេះខ្ញុំពិបាកចិត្តណាស់អផ្សុកណាស់ឥឡូវកំសត់ណាស់ដេកលក់ទេឆាប់ដេកតិចទៅឥឡូវយប់ណាស់ទៅហើយទៀតអីសួស្តីស្ដាំហ៊ូសេនវាយមុខមាត់អាមេរិកពីវហើយមកពីខ្ញុំឲ្យគេដឹងសាវតាទៀតដឹងបើសិនជាឯងវិញឯងនឹងធ្វើយ៉ាងម៉េចខ្ញុំនឹងកំចាយចង្រៃអូចឹងចោលគ្រោះថ្នាក់ណាស់ត្រូវតែពាក់អាវការពារសិនមានចំណេញអត់ខាតទេសម្លាញ់គុំកំរើក恭祝你福壽與天齊，慶賀你生辰快樂，嘿！年年都有今日，歲歲都有今朝，恭喜你，恭喜你！ មិនក៏ពួកប៉ាដឹងថ្ងៃបុណ្យខួបកំណើតរបស់ខ្ញុំប៉ាបានសុំពីម៉ាក់ឯងថ្ងៃខែកំណើតរបស់ឯងនាងថាអត់មានទេនាងគ្រាន់តែដឹងថាថ្ងៃនេះថ្ងៃបុណ្យកំណើតរបស់ឯងហេហេតុអីក៏ឯងពេលអញ្ចឹងអត់មានទេខ្ញុំមានអារម្មណ៍ថាពួកប៉ាល្អនឹងខ្ញុំដូចជាពុំកើតបងប្រុសបង្កើតយ៉ាងអញ្ចឹងឈួតមែនការពិតបងហើយនឹងប៉ាគឺជាបងបង្កើតប្រពន្ធកើតហើយអត់មែនអត់មែនឆាប់សុំប្រាថ្នាមួយទៅឲ្យផ្លុំផ្លុតទៀនរួចហើយទាំងអស់គ្នាផឹកស្រាបន្តិចទៅណាមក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 ផ្លុំទៀនទៅល្អណាស់អត់នេះចិត្តនំទៅខ្ញុំជាអ្នកបញ្ចុះ哎呀！ មាននៅលើលោកនេះមែនទុកថាខ្ញុំខុសឆ្គងចំពោះពួកលោកទៅចុះសង្ឃឹមថ្ងៃក្រោយពួកលោកអាចមានសំណាងល្អមានសេចក្តីសុខបានអាយុជឿនយូរមួយជីវិតនេះកុំប្រទះមនុស្សអាក្រក់ដូចជាខ្ញុំចាំធ្វើអីអរុណសួស្តីខ្ញុំទៅខាងក្នុងទូរស័ព្ទបន្តិចមានទូរស័ព្ទបន្តចូលទៅខាងក្នុងចាំអីទេខ្ញុំដឹងហើយអរុណសួស្តីបានណាមានទូរស័ព្ទអរគុណខ្ញុំខ្ចីប្រាបន្តិចណាពលនាងហើយទៅដឹងវិជាវិជានោះបានពិតជាអ្នកឯកទេសខាងអបប្រាស់គេមែនឯងកុំនិយាយប្រេះទៀតទៅឆាប់បកគលលុយមកឲ្យខ្ញុំមកបានណាខ្សែលេខ11 អូខេខ្ញុំនឹងផ្ញើវិកាយប័ត្រឲ្យឯងមួយសន្លឹកទៅមហាគ្រឹះស្ថានបានណា3ជាន់ទី6ប៉ុន្តែខ្ញុំគិតរួចហើយខ្ញុំចង់បោកគេបន្តិចទៀតឲ្យគេគ្មានឱកាសកែប្រែបានកុំអីខ្ញុំមិនចង់លេបកងគេទៀតទេលោករកមនុស្សផ្សេងទៀតទៅឯងមិនស្ដាយក្រោយទេខ្ញុំអ្នកឯកទេសខាងបោកគេធ្វើរឿងអ្វីមិនស្ដាយក្រោយទេមិនក៏ស្ដាប់តែដូចសម្លេងឈាមវិញចេញម្ល៉េះអ្នកឯកទេសខាងអកមនុស្សនៅទេដល់លោកទេឯងជាណាគឺនេះទេគឺខ្ញុំមិនស្មានថាការពិតគឺឯងមែនអើយហេតុអីក៏ឯងត្រូវជួយម៉ៃហេតុអីឯងត្រូវទទួលនៅបុគ្គលត្រកូលឈើហេតុអីទៅហេតុអីទៅងាប់ទៅទៅងាប់ទៅអរគុណហើយហើយទីឆ្លើខ្ញុំសាំងហឹងមិនថាអាវុធនាងគឺមិនសិតស្ទេសាប្រាដៃជើងតិចទៅមានអីហេតុអីក៏ឯងធ្វើយ៉ាងនេះអូអូហេតុអីស្អីនៅលើលោកនេះយកលុយរបស់គេហើយត្រូវបម្រើកាយគេនេះជាម្ចាស់ដៃទេក៏តែបុគ្គលគេទៅពីល្អនឹងឯងយ៉ាងនេះរហូតដល់ពេលនេះតាមរកឯងគ្រប់ទីកន្លែងទុកឯងได้ជាបងប្អូនមកកាត់ទៀតហេតុអីទៅអូអូនេះទៅថាខ្ញុំមិនជំនុំចង់ឪពុកកូនពីរនាក់នេះថ្ងៃក្រោយខ្ញុំលែងប៉ះពាល់ទៀតណាអ្វីដែលខ្ញុំអាចធ្វើបានគឺប៉ុណ្្នឹងទេឯងក៏មិនគិតមើលឪពុកកូនគេទៅពីល្អនឹងឯងយ៉ាងណាសូម្បីតែការងារក៏បាត់បង់ទៀតអញ្ចឹងនេះចង់យ៉ាងម៉េចសញ្ញារកពួកគេដោះសារហើយទប់ទល់ជាមួយម៉ៃទៅមិនអាចទេហេតុអី គម្ពីរបោកមនុស្សទំព័រទី6ឃ្លាទី9ដំណើរបោកមនុស្សដៃខាតគឺមិនត្រូវដៃទន់ទេពេលដែលបោកគេរួចហើយអ្នកណាផ្ដាស់យ៉ាងនេះខ្ញុំគឺឯងសរសេរអាចកែវិញបានតើខ្ញុំក៏ចង់ដែរប៉ុន្តែខ្ញុំបានធ្លាប់ស្បារួចហើយតិចលោកខ្ញុំខ្លួនឯងក្បត់នឹងឃ្លាណាមួយនៅក្នុងគម្ពីរបោកមនុស្សនោះខ្ញុំនឹងប្រទះរឿងទរណកម្មយ៉ាងធ្ងន់ជាទីបំផុតណាទរណកម្មស្អីទៅហាគឺខ្ញុំមិនអាចចាក់ស្រីបានមួយជីវិតឯងចាក់ស្រីមិនបានខ្ញុំឲ្យឯងទេនាងមកខ្ញុំមកគឺខ្ញុំមកទៅតិចលោកនាងតិចលោកនាងស្ដាយក្រោយទៅកើតយ៉ាងម៉េចខ្ញុំសុំស្បាត់បើមិនជាតាក់ស្រីមិនបានទេខ្ញុំឲ្យឯងតាក់ណោះរស់រាយមែនមនុស្សយកសម្ដីយកនោះបណ្ដាខ្ញុំនៅមានលក្ខខណ្ឌមួយលក្ខខណ្ឌអីតើនាងអាចទៅតបតែខ្លួនតិចបានទេនៅណាគេណែអ៊ំដាច់ខាត់កុំជាប់អើសោះណាខ្ញុំអត់មានជាប់អើទេខាត់កុំជាប់អើសោះអត់មានត្រីអត់ទេអញ្ចឹងអ៊ំមានជំងឺខ្សោយបេះដូងទេអត់ទេអត់ទេល្អអញ្ចឹងថយក្រោយពីជំងឺសិនទៅថយតិចទៀតធ្វើអីគេឡើងមកតាមមកកំទិនពេកអើលោកប៉ាប៉ាសម្រាប់ខ្ញុំទៅខ្ញុំក៏ឆ្កល់ចំពោះប៉ាខ្លាំងណាស់អើយកូនប្រុសអើយឯងពិតជាម្នាក់ស្អីគេនោះម្នាក់ស្អីគេនោះហើយមែនទេមិនមែនទេឯងមិនមែនម្នាក់នោះទេមិនមែនម្នាក់នោះទេឯងតែចាត់ទុំនិយាយប្រាប់ប៉ាឯងឯងគឺលេងល្បែងទេមិនមែនទេប៉ាបើអញ្ចឹងគ្រាន់បើបន្តិចឲ្យតែឯងលេងល្បែងអីទៅពួកយើងជាពុនកូនមានរឿងអីនិយាយគ្នាបើស្រួលមកណារឿងរ៉ាវគឺទៅបាយកាប់មិនមែនកូនរបស់ប៉ាទេខ្ញុំពីដើមមកគឺកូនរបស់អូនខ្ញុំអត់មាននិយាយកាប់ទេហើយមិនអីទេមិនអីទេលោកប៉ាដឹងលោកប៉ាដឹងដឹងមែនអីប៉ាដឹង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 ថាពីដើមមកស្នេហារបស់ឪពុកប៉ុន្តែលោកប៉ាមិនបានបន្ទោសឯងទេយ៉ាងច្រើនដល់ប៉ាមិនមើលប្រុសសំខាន់មើលស្រីកូនស្រីឆ្លាតអ្នកណាថាខ្ញុំជាកូនស្រីខ្ញុំមិនមែននិយាយពីរឿងនេះទេបើជើងឯងគឺម្នាក់ណាម្នាក់នៃទៅប៉ាប៉ាមើលទៅកណ្ដោទៅអត់មានអីកូននឹងហេមិនមែនទេដឹងតែជាមនុស្សសង្ហាពីកាលណាសាមណាពិតប្រកបរបស់ខ្ញុំកែប្រែសង្គមសេរីភាពថ្មីរាប់ពាន់រាប់ម៉ឺនអ្នកធ្វើឲ្យយុវជនចិត្តទៅខ្លួនឯងកូនត្រីតាអាលមិនមើលមានឈ្មោះភាសាអង់គ្លេសថាអ៊ូជីនជាអ្នកឯកទេសខាងបោកមនុស្សដ៏ស្រស់សង្ហាឯងចង់នេះជីថការពិតខ្ញុំមិនមែនកូនរបស់ប៉ាទេឪពុកខ្ញុំឈ្មោះអាឡឹកម៉ែខ្ញុំឈ្មោះលោកយាយស៊ឺគឺម៉ៃខលជួបខ្ញុំមកក្នុងតម្លៃខ្ពស់បំផុតរបស់ឪពុករបស់លោកដើម្បីឲ្យអាជីពមិនអាចនៅជាមួយនឹងឆលលលបើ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 មិនបាច់ហៅទេនេះសុទ្ធតែខ្ញុំធ្វើពើទាំងអស់លោកមើលខាងនោះលោកមើលបានយូរបន្តិចបានទេបានហើយនៅអូខេសកម្មភាពយល់ហើយនៅក៏ពិតយើងពីដើមមកត្រូវគេបោករហូតតែមិនជាអ្វីទេធ្វើជាមនុស្សឈួតមកផ្លិតទៅយីអត់ឆាន់អីនេះមកយើងអីមកយើងអីទេបាទណែយល់ហើយអត់អីទេនៅត្រង់មកអូជីងគេដឹងកំហុសហើយឪពុកកូនពួកអ៊ំក៏ល្អនឹងគេយ៉ាងនេះគេថាលែងជួយម៉ែទៀតហើយពិតមែនទេការពិតអ្វីដែលខ្ញុំសង្ឃឹមជាងគេនោះគឺអាជាអាចអភ័យទោសឲ្យខ្ញុំបានខ្ញុំសង្ឃឹមថាត្រូវជួយដល់លោកទាំងពីរយ៉ាងម៉េចណយបើគូកូនរបស់អាជាបានលេបប្រេងដៀកក៏រឹងខ្លាំងណាស់ឥឡូវនេះវាទុកឯងដូចជាបងប្អូនមកកើតយ៉ាងអញ្ចឹងបើសិនជាដឹងថាឯងកុហកវានោះប្រហែលជាវាអាចឈួតផងក៏មិនដឹងទេប្រេងរបស់ឥណ្ឌានឹងអាចលេបកដែរពិតប្រាកដហើយបើមិនអញ្ចឹងទេលេបកន្លែងណាទៅឆាប់គិតមើលរូបជួបឯងលោកប៉ាមើលទៅចិត្តមានផ្ទះបាញ់ហើយពិតជាសាសិតមែនខ្ញុំរកអស់ពេញមួយយប់ហើយនៅតែរកអូនមិនឃើញទៀតអឺអត់ជាងបាញ់មិញមកមកផ្លែតដែរមកដែរហើយបាននិយាយអត់កំបាំងមួយនិយាយរឿងអត់កំបាញ់ទៅរឿងរ៉ាវគឺយ៉ាងនឹងហើយហាពិតជាស្មានមកដល់ថាខ្ញុំត្រូវគេទុកដូចជាស្វាមកលេងសើចយ៉ាងចិត្តសោះមិនមែនទេដូចគេថាបំរើម្ចាស់នេះខ្លួនឯងអភ័យទោសឲ្យវាទៅខ្ញុំមិនអភ័យទោសឲ្យវាទេខ្ញុំមិនអភ័យទោសឲ្យជាដាច់ខាតអាជាបើសិនជាវាមានចិត្តស្មោះត្រង់មកសូមទោសឯងនោះឯងពិតជាសំបីថាការបន្តិចក៏មិនឲ្យដែរបាទបើសិនជាខ្ញុំរាប់ដល់3វានឹងបង្ហាញមកភ្លាមខ្ញុំក៏អភ័យទោសឲ្យ1 2 3ទីបំផុតបងប្រុសអភ័យទោសខ្ញុំហើយគឺពិតជាល្អប្រសើរមែនអរគុណបងណាលោកប៉ាការពិតប៉ាខុបខិតជាមួយវាមកបោកប្រាស់ខ្ញុំមិនមែនទេប៉ាចង់និយាយថានេះអាជាកុំហៅខ្ញុំអាជាម្ដងនេះគឺគេមានចិត្តស្មោះមែនបងនឹងធ្វើមិនថាវាបងម្ដងហើយម្ដងទៀតនោះបើសិនជាលើកនេះខ្ញុំបងម្ដងទៀតនោះខ្ញុំប្រកាសជាត្រូវកាប់បាញ់ហេប៉ាមើលវាផងទៅអាជាគេពិតជាមានចិត្តស្មោះមែនខ្ញុំតែបាញ់វាទៅហើយអូននៅការពេលវាទៀតណែម្ដងនេះគឺសេនាខ្មោចច្រឡំទេឯងមើលច្បាស់សិនទៅចាំបាញ់ទៅណាបើសិនជាខ្ញុំចង់បោកបងមែននោះធានាថាខ្ញុំតែបាញ់គាត់អើយអាជីឯងនៅស្បត់ស្អីទៀតឯងនៅស្បត់ទៀតផ្ទះបាញ់អាចចង្រៃឯងងាត់ទៅបងមិនអីទេអត់មានហេតុផលទេប្រកាសជាមានមនុស្សចង្រៃនៅក្បែរនេះប៉ុន្តែលើកណាក៏បាញ់បងច្រឡំដែរ អើយមិនទៅចេះទៅដល់មាត់ទ្វារទៅផ្ទះបាញ់អើយអត់មានពេលរវល់នឹងឯងទេអើយអើយខ្ញុំសើយមែនអើយហ่าបងឃើញទេតើមែនឬមែនហាឯងជប់និយាយតើរឿងកាលពីមុននឹងខ្ញុំមិនដេញដោលទេប៉ុន្តែចាប់ពីពេលនេះទៅខ្ញុំមិនចង់ឃើញមុខឯងទៀតទេអាជាឯងកុំធ្វើអញ្ចឹងអីបានទេហ៎បានពួកប៉ាសុទ្ធតែជួយវាទាំងអស់មែនទេវាមិនទៅគឺខ្ញុំទៅទីបំផុតបានជួបមនុស្សគួរជឿមែនហើយអាជីឡាឡាកុំបាយឡានរបស់គេប្រយ័ត្នត្រូវគេជេរខាងលើអំសុកណាកំណកបងទៅលេងបន្តិចទៅនាងត្រូវការឆាត់ទេគេហៅអូនជាអ្នកនាងអាជីការប៉ັດអូនមានរឿងមួយលាក់បាំងនឹងបងសូម្បីតែអូនក៏មានរឿងលាក់បាំងបងដែរបានអូននិយាយទៅអូនគឺឆិនលលើកូនស្រីរបស់ឆិនផាជាអូនជាកូនស្រីតកែធំអូនពិតជាពីដើមមកគឺមិនឡំធ្វើជាបុគ្គលិកមកបោកប្រាស់បងអូនជាគូទៅនឹងរបស់ម៉ៃតោះប្រសាណាការពិតបងចាប់តាមពីថ្ងៃឡើងតំណែងមកគឺត្រូវគេបោកហើយអូនរហូតដល់ថ្ងៃនេះពីដើមមកគឺមិនដែលជប់សោះអូនចង់បោកបងយ៉ាងម៉េចទៅការពិតដល់បងខ្លាយទៅជាយ៉ាងម៉េចទៅបងសប្បាយចិត្តគឺបងដូចជាឆ្កែមកក្បាលអញ្ចឹងអូនថាអង្គុយគឺអង្គុយអញ្ចឹងហ៎បងកុំធ្វើអញ្ចឹងអីអូនមិនចង់បោកបងទេគឺពេលដែលអូននិយាយថាចាប់ដៃគឺបងហុចដៃឲ្យចាប់បើមិនអញ្ចឹងទេគឺអូននឹងវាយជើងបងមែនទេដៃកាពីនេះចាប់ចាប់មិនមែនអញ្ចឹងទេអាជាឡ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 ាអត់ខ្ញុំសុំទោសរំខានពួកនេះដែរសុំទោសខ្ញុំទៅតាណាអាជាអាជាមិនក៏មិនឆាប់ទៅតាមគេទៅការពិតគេអត់មានតួការខ្ញុំទេតែខ្ញុំធ្វើមិនទៅខ្ញុំទៅហើយណែប៉ាទីត្រូវទៅមែនណាឡាឡាណែឡាឡាអីនេះពិតជាអំពើຕົកមែននៅជាអ្នកឯកទេសអីទៀតគឺអ្នកឯកទេសខាងបោកស្រស់សង្ហាឥឡូវឆាប់រំជួបអាព្រាមទៅទៅវិញខ្ញុំទៅទៀតអឺសម្បូររបស់ឯងគឺនៅកន្លែងនេះទេត្រូវទាំងអស់យីហោរបស់ឯងគឺឈ្មោះថាស្ដេចបោកប្រាស់ពួកឯកទេសខាងបោកមនុស្សមិនមែនទេស្ដេចបោកប្រាស់តើភ្នែករបស់លោកមួយណាឃើញស្ដេចបោកប្រាស់នោះភ្នែកជានៅភ្នែក3នៅមានភ្នែកទៀតហឺភ្នែកផុសក៏មើលឃើញដែរស្ដេចបោកប្រាស់អូប្រកាសជាអ្នកដែលគោរពខ្ញុំជាអ្នកឯកទេសខាងបោកប្រាស់នោះហើយយកមកបរិយាយស្ដេចបោកប្រាស់ម្នាក់ល្អមែនយកអក្សរ4មកនិយាយរូបខ្ញុំគឺស័ក្តិសមជាគឺលោកទេអរគុណត្រូវការឈ្មោះសញ្ញាត្រូវការខ្មៅឬក៏ពណ៌សមិនបាច់ទេគឺខ្ញុំជាមនុស្សដែលស័ក្តិសមថាឈ្មោះអក្សរស្ដេចបោកប្រាស់ទាំង4ទៅទៀតថ្ងៃនេះពួកខ្ញុំទើបទៅបើសម្ពោធសុទ្ធតែរកស៊ីដូចគ្នាថ្ងៃក្រោយសូមណែនាំផងទៅចុះគួសមគួសមជិះយន្តហោះជិះយន្តហោះហោះឡើងទៅលើមេឆាប់ចូលមកឆាប់ចូលមកខ្ញុំជិះលើស្លាបយន្តហោះនេះគឺជារបស់បោកមនុស្សដែលអាចធ្វើឲ្យមនុស្សជ្រៀងដោយមិនដឹងខ្លួនហើយបើកទ្វារមួយរំពេចនេះជាតំណែងដែលទៅមកពីអាមេរិកអូផ្កាយមែនផ្កាយមែនដៃរបស់ខ្ញុំនេះគឺដៃលះជាងផ្លេកបន្ទោះហើយនឹងរន្ទះទៅទៀតដែលផលិតផលឪពុករបស់ខ្ញុំកាលពី20ឆ្នាំមុនមានកត្រកផ្លែឈើហើយកុំអាលប៉ាក់យ៉ាងម៉េចស្ដេចមកប្រាស់ត្រូវប្រយ័ត្នពិតជាដូចការស្មានរបស់ខ្ញុំមែនចង់បោកប្រាស់ហើយមិនស្រួលយ៉ាងនេះទេអេចង់បោកផងហ៎អន្តពាំងបាច់ជួយពីណាមកយកកត្រកផ្លែឈើបាញ់មិញមានគ្រាប់បាយប្រយ័ត្នហឺអត់អីទេលើកលែងតែគ្រាប់វានេះមានបញ្ហាសំណាងហើយដែលវាអត់មានអាវុធគីមីប៉ុន្តែមនុស្សនេះថោកទាបខ្លាំងណាស់ថ្ងៃក្រោយពួកយើងត្រូវតែប្រយ័ត្នមែនទេឥឡូវខ្ញុំរបួសយ៉ាងនេះត្រូវទៅទីពេទ្យទេខ្ញុំនឹងលោកដូចជាឪពុកកូនចឹងប្រកាសជាត្រូវមើលថែលងទីពេទ្យដែរខាងក្រោមនោះមានឡានតាក់ស៊ីលេខ7ជិះទៅ3ឡានថៃតានទៅរួចទៅដល់ហើយល្អនឹងយើងយ៉ាងនេះយើងពិតជាពើចិត្តណាស់គួរតែអញ្ចឹងអើយរកស៊ីបានល្អទេម៉ៃឯងមកធ្វើអីទៀតខ្ញុំលេងបានលោកហើយខ្ញុំដឹងហេតុនេះហើយទើបខ្ញុំអញ្ជើញស្ដេចបោកឲ្យមកជួយខ្ញុំខ្ញុំអត់មានប្រាប់ឯងទេតើបាយបាយលាក់លាក់យប់នេះគេចុះពេលជាមួយគ្នាហើយមិនគេឆាំយ៉ាងនេះម៉ៃខ្លាចជប់យូរសបិនច្រើនហើយនឹងលឹងគឺថាកំពុងតែមានកំហឹងជាមួយគ្នាទៀតផងណាឥឡូវគិតយ៉ាងម៉េចទៅពួកយើងប្រញាប់ទៅរកអាជីអត់ទៅសុំទៅលឹកទៅគឺលែងអីហើយជប់នេះខ្ញុំទៅរកគេឃើញស្ដេចបោកមនុស្សផ្កាយយ៉ាងនេះអាចទប់ទល់បានដែរប្រកាសជាទប់ទល់បានខ្ញុំឯកទេសខាងបោកមនុស្សដល់ល្បីឈ្មោះខ្ញុំនៅមានអានកំបាំងមិនទាន់ប្រើទៀតអានកំបាំងអីទៅនោះគឺអានកំបាំងណែនេះថាអានកំបាំងនិងអានកំបាំងនេះសួរទៀតអាយុរាប់សិបឆ្នាំហើយនៅភ្លើទៀតហ៎ណែអាជីនៅខាងនោះអឺហមិនក៏ឯងដឹងថាវាខ្ញុំចំណាំខ្សែសទី18នៅខាងក្រោយជាខាងក្រៅរបស់គេមានពងទឹកកាយយ៉ាងនេះអីអាជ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 ប់លេងទៅជប់លេងទៅលើកលើកយើងជាប់ពេលជាមួយ Michael ហើយខ្ញុំជាប់ពេលមិនមែនរៀបការឯណាអត់មានរៀបការអាចសំដំណេកមុនដែរណាស្អីទៅហាមសំដំណេកនេះជាបញ្ហាខាងជីវិតមួយដែរ ដំបូងខាងប្រុសខាងស្រីគឺសុទ្ធតែមានភាពត្រេកត្រអាលជាមួយគ្នាយ៉ាងពិសេសឆ្លងកាត់ការថ្នាក់ផងបន្តិចបន្តួចហើយខាងប្រុសគឺយកសរសៃរបស់គេមួយនោះសរសៃមួយណាគឺដោះខ្សែក្រវ៉ាត់ខោចោលរួចហើយគេនឹងយកមួយដុំរបស់កូនក្រមុំនោះណានឹងទេមួយដុំណាទៅបេះយកមកដុំពណ៌ក្រហមនោះចេញរួចហើយពួកគេក៏ណែយ៉ាងម៉េចទៅគឺចាប់ផ្ដើមចូលផ្សំដំណេកអាយ៉ានិយាយសិតតែពីមិនបានការទាំងអស់គេនិយាយថាមិនអើយឥឡូវនេះប្រញាប់ទៅផ្ទះរបស់ចិនជាផៅទៅលួងលោមលើកឲ្យនាងកែប្រែគំនិតវិញមែនហើយមែនហើយយើងមិនជឿឯងទេឯងនៅរកមនុស្សមកបាយយើងទៀតមិនមិនទេមនុស្សបិទមុខថ្ងៃនោះគឺបាទេធ្វើឯងវាយប្រមាថដៃផងការពិតគឺចង់បញ្ឆេះភាពតស៊ូរបស់ឯងមិននឹងស្មានថាខ្លាយទៅជាយ៉ាងនេះសោះនេះមែនប៉ុន្មានហើយហើយបានហើយបានហើយទៅយើងទៅទៅទៅតែបាយមនុស្សស្រីនេះថាទៅចុះថាទៅចុះស្អីរឿងស្អីក៏ឯងហានចុះបានដែរមនុស្សស្រីមិនឯងហានចុះបានទេគឺឯងនឹងតាមនេះមកវិញមួយថ្ងៃបាយនឹង7ដងរួចហើយយកនេះទៅលក់ឲ្យស្រីបងទៀតគឺសុទ្ធជារឿងមួយយ៉ាងចឹងឯងយកបាយនេះបានហើយបានហើយនេះគឺជាបុត្រស្រីរបស់ខ្ញុំណាមែនហើយមែនហើយមិនមែនខ្ញុំទេហើយបានហើយទៅយើងទៅយើងទៅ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 នេះលបងអ្វីអ្វីក្នុងផ្ទះអត់មានរឿងអីកើតឡើងទេមើលប្រយ័ត្នបន្តិចទៅមនុស្សឈួត3នាក់នោះចូលមកដាច់ខាតមិនត្រូវអត់អោនពួកវាទេនេះលបងមានក្រុមមុងសាយមួយក្រុមចូលមកហើយក្រុមមុងសាយគឺមុងសាយម្នាក់ពាក់មុខព្រះយូរឡើយសុទ្ធតែមើលមិនឃើញទាំងអស់មែនទេមែនហើយសុទ្ធតែមើលមុខមិនឃើញប្រកាសជាពួកវាហើយញ៉ឡងមុងសាយ3នាក់ភ្លាមទៅបានជប់បាយទៅជប់បាយទៅគឺខ្ញុំគឺខ្ញុំទេហ៎លោកឈិនអាយយលោកមិនអីទេមិនអីទេមិនអីទេអមិនក៏លោកបាយគេព្រេបតាយ៉ាងនេះចំមែនមិនក៏លោកបាយគេព្រេបតាយ៉ាងនេះលោកអ៊ំទាំងពីរនាក់គឺលេងជាមួយនឹងជើងតាំងផ្ទុយដល់ធំពួកយើងគឺមកលក់មកសាបសាទោនឹងឯងឯងបាយឈ្មោះបាយមនុស្សទៅវិញជើងឡៃវិញយោសុំទោសសុំទោសខ្ញុំក៏មិនបានដឹងដែរសុំទោសលោកទាំងពីរមកខ្ញុំគ្រាលោកឡាឡាឯងត្រូវគិតឲ្យច្បាស់ណាស្នេហាគឺមិនអាចលេងកំហឹងបានទេអញ្ចឹងឯងចោលខ្ញុំធ្វើយ៉ាងម៉េចទៅអាជាបើសិនជាស្រឡាញ់ខ្ញុំមែនគេប្រកាសជាមកហើយឯងដឹងទេគេតាក់ទងជាមួយខ្ញុំជួយជានេះហើយពីដើមមកមិនបាននិយាយថាស្រឡាញ់ខ្ញុំទេរឿងស្នេហាមិនអាចប្រើកំហឹងបានមែនប៉ុន្តែមិនអាចប្រើការស្ម័គ្រទាំងស្រុងបានដែរអាជាប្រកាសជាស្រឡាញ់ឯងហេតុអីគេអត់មកប្រាប់ខ្ញុំហើយគ្មានចំណែកកម្លាំងអ្វីទាំងអស់ខ្ញុំទៅមើលសិនតើគេមកហើយនៅណាពួកនេះអង្គុយលេងចុះណាសួស្តីគឺឡាឡាពុតមែនហើយនៅខាងឡើងគឺជាវិជាបានហើយចាំខ្ញុំជួយពង្រាបវាលោកជំនេះមានជាកិត្តិយសច្រើនឡើងប្រយ័ត្នបន្តិចកំលេងជ្រុលភ្លេងពេកអូតែទ្រាំបានទេទ្រាំទ្រាំបានអូធ្វើអីកុំរវល់វាមកមកខាងនេះមកមកខាងនេះមកបងបងឆ្អែតហើយនៅអត់ចាអត់ចាអត់ចាដល់បាទអាជាជាជាប់ពេលនេះប្រកល់ឲ្យលើហើយអាឡាត់នៅខាងនោះតើខ្ញុំតបទល់ហើយអីអាជាដៃថាគាត់មានជនជាតិនេះមែនទេកុំសង្ឃឹមមិនសោះយើងបានប្រាប់រួចហើយថាកុំយករឿងដាក់ខ្លួនច្រើនពេកឥឡូវនេះចំមែនវាយទៅវាយទៅហើយឆាំរត់ទៅលឿនឡើងបងនេះជាភាសាការពារចោលលៀងចេះទេអាចចម្លៃរបស់នេះមិនអាចធ្វើយើងបានទេកុំធ្វើអីឆាប់ចាប់វាភ្លាមយើងត្រូវជួយជួយវាឲ្យលឿនឡើងតិចទៅបាទ ចំណែកចុះអីមិនក៏ជាប់ចឹងអ្នកយាមមានណាគេទេមើលទៅដល់បងដល់បងយើងជាប់ឲ្យដល់មិនរួចទេអឺបងចេះចេះលេខសើចមើលសើចក្បាលអីខ្ញុំចេញទៅសួរមកផ្លូវសុំទៅទៀតហេជ្រុនឆាប់ទៅរកខ្សែពួកគុំឲ្យយើងដោះស្រាយក្បាលរបស់ខ្ញុំសិនទៅចាំទៅទៀតអីយ៉ាអត់ឆាប់បន្តិចទៅអមិនក៏ឯងនាំពីមកកន្លែងនេះខ្ញុំបាននិយាយថាត្រូវសងទឹកអញ្ចឹងឯងគឺជាអ្នកបោកប្រកសង្ហាអើអត់ចាប់ឲ្យបងបងធ្វើអីបងធ្វើអីបងធ្វើអីឆាប់ទៅទៅគេជាភ្ញៀវស្អីទៅចិត្តតែធ្វើអញ្ចឹងទៅទៅតើសំអីទៅហ៎គេគឺខាងកងសន្តិសុខរបស់ពួកយើងប្រហែលជាមានរឿងអីលោកឆាន់ខ្ញុំទៅទទួលបានដំណឹងអាកំបាំងមួយប៉ុន្តែខ្ញុំយល់ថាប្រទេសផ្ដាស់ណាស់ពួកគេថាលោកម៉ៃជាមួយនឹងមនុស្សម្នាក់នោះធ្លាប់រួមភេទជាមួយគ្នាបងនិយាយថាម៉េចបងនិយាយថាម៉េចកុំទៅអីគេមកកមិនមែនទេអូនទៅរកគេសិនកុំទៅអីចូលទៅសម្រាប់តិចទៅសម្រាប់ទៅបងមកពេលឥឡូវហើយអេណែទាំងអស់គ្នាប្រយ័ត្នតិចអារបស់គេពាក់នោះគឺមានឈ្មោះល្បីជាងគេក្នុងពិភពបងមនុស្សអាភ្លើងដល់មនុស្សចូលរបស់បងអាពុតអាកំបាំងណាឯថាអាកំបាំងខ្ញុំធ្វើមិនដឹងហាប់ដៃរបស់ខ្ញុំនៅលើឡាននោះណាដឹងហើយឆ្លៀតពេលផ្ដិតព្រីផងអឺចិត្តថ្ងៃនេះបងប្អូនពួកឯងមានស្លាប់ក្រហមរួចហើយឥឡូវគឺយ៉ាងម៉េចទៅស្ដេចបងមនុស្សប្រគល់ឲ្យខ្ញុំឬក៏ពេជ្រកប៉ុកផ្សេងទៀតប្រគល់ឲ្យឯងតែប៉ុណ្្នឹងទេនៅមានអារបស់ខ្ញុំទៀតអរគុណណាពួកកពេជ្រកប៉ុកអត់ខាងនេះអើយច្រើនណាស់ទៅខាងនោះទៅខាងនោះអរគុណថាការគ្នាការសំណល់ទៅខាងនោះការសំណល់ទៅខាងនោះហេហើយកាយថាការសំណល់ច្រើនរបស់ឯងយ៉ាងនេះហើយមិនការសំណល់ទៀតទេខ្ញុំមិននិយាយច្រើនទេឯងមើលខ្លួនរបស់ឯងទៅអូយខ្លួនបើមិនឯងក៏យ៉ាងនេះហើយនៅសារភាពទៀតទៅខាងនោះទៅនេះខ្ចប់អឺការពិតទៅការសំណល់មែនខ្ញុំឲ្យពេលកំណត់ឯងមួយបើសិនជានៅមុនថ្ងៃទី15ខែ1ឯងព្រមដល់ចាញ់យើងអត់ឲ្យឯងម្ដងកុំនិយាយពេកចាប់ខ្ញុំមកហ៎បានខ្ញុំរាប់ដល់3គឺចាត់ការទៀត1នៅត្រង់មកមិនទាន់រួចទេនៅបានឡើយនឹងទាន់ទៀតនេះត្រង់តណ្ហាមិនបានសែងវាក្រោកឡើងព្រាមមកកុំហាមកវាឡើងខ្ញុំត្រូវវាភ្លក់រសជាតិថ្នាំអរគុណហើយវាយមើលទៅចាំទៅ ទាំងអស់គ្នាកុំកម្ដៅនេះជាគំនូរបស់យើងនឹងវាតាមមើលក៏ចាប់ផ្នែកក្បាលរបស់យើងបន្តិចទៅឥឡូវនៅពីអត្តពលក៏ចាប់ផ្នែកក្បាលរបស់យើងហើយកងចាប់ ដាច់ក្បាលបានន័យថាឲ្យតែប៉ាបន្តិចគឺធ្វើមុខរបស់ខ្លួនឯងប្រឡាក់បើទាំងអស់គឺជាអាវុធបោកមនុស្សសាហាវពលជាងគេនៅលើលោកនេះខ្លាចហើយមែនទេអឺបើគឺអាចធ្វើឲ្យយើងដួលបានហើយគឺរបស់ម្សិលមិញទេបើទោះជារបស់ម្សិលមិញគ្មានអីគួរខ្លាចដែរអត់មានអ្នកណាឲ្យឯងខ្លាចទេគឺឯងខ្លួនឯងធ្វើខ្លួនឯងភ័យទេអឺទាំងអស់គ្នាមើលទៅអីថ្ងៃនេះយើងត្រូវឲ្យអ្នកទាំងអស់គ្នាដឹងថាយើងទៅជាអ្នកខ្លាំងលេខ1ខាងបងមនុស្សមែនឯងងាប់ទៅអាជីនទទួលទៅយ៉ាហបមនុស្សគ្មានភាពចេចេអើយពិតជាចេមែនចេបញ្ជាដល់តែលេខកំងឲ្យតែចុចទៅលើទៅគឺមានអគិសនីគឺឯងបង្រួចខ្លួនមនុស្សនេះជាអាវុធទំនើបលេខ1ក្នុងបច្ចុប្បន្ននេះចាំតែយកអើយហីអាយ៉ានឹងបងស្រុកស្រែកបាយពេលនេះស៊ីរួចហើយ30វិនាទីក្រោយសម្ដីដែលនិយាយមកគឺស្មោះត្រង់ទាំងអស់ជាផលិតផលឆ្នាំ90នេះណាស៊ីរខ្ញុំឈ្មោះអ៊ូចិនអាយុ6ឆ្នាំចេញមកខាត់ស្បែកជើអាយុ8ឆ្នាំលួចឈាមជួយម្ដាយអាយុ10ឆ្នាំរៀននៅសាលាប្រឡងជាប់លេខ1អាយុ15ឆ្នាំពានរង្វាន់អូស្ការខ្ញុំមានអារម្មណ៍ថាខ្លួនឯងនេះមានខ្ពស់សង្ហានិយាយជាមិនគឺជាម្ដាយគ្រប់លក្ខម្នាក់200ដុល្លារឆ្លាក់ជាងគេអាយ៉ាខុសហើយគឺស្ដែងបាយនិយាយនេះគឺជាស្ករគ្រាប់ខ្មាស់អៀនពេលដែលស៊ីរួចហើយខ្មាស់អៀនជាងឯងធ្លាប់ប្រព្រឹត្តរឿងសប្តាហ៍នេះទៀតគឺជារបស់ពិសេសសម្រាប់បុកមនុស្សហើយអីទៅខ្ញុំក៏ខ្ញុំក៏ខ្ញុំក្បាលអៀនណាខ្ញុំអាយុ9ឆ្នាំគឺលួចមើលគេមុជទឹកអាយុ12ឆ្នាំគឺត្រូវរត់ទៅកាហ្វេអាយុ13ឆ្នាំទៅតែខ្លួនឯងមានជំងឺស្បែកអាយុ15ឆ្នាំខ្ញុំបញ្ជូនម៉ែខ្ញុំទៅធ្វើស្រីបំរើនៅហ្វីលីពីនមួយជីវិតខ្ញុំនេះមិនដែលធ្វើពលល្អទេខ្ញុំចូលចិត្តរួមភេទដូចគ្នាណាប៉ុន្មានណាខ្ញុំពិតជាក្បាលអៀនខ្លាំងណាស់ចឹងឯងរស់នៅលើលោកនេះមានប្រយោជន៍អីទេបាទចឹងឯងស្លាប់ទៅល្អជាជាប៉ុន្មានខ្ញុំកំពុងតែរងចាំស្លាប់ហើយតើមកមកខ្ញុំជួយឯងខ្ញុំជួយឯងមកមកឆាប់ឡើងឆាប់ឡើងបាទខ្ញុំចង់ស្លាប់ណាមកមកខ្ញុំជួយឯងខ្ញុំជួយឯងឆាប់ឡើងនេះអាកទៅអាកអាកអាកទៅអីអាយអាចឆ្លៃយកឯងនេះចូលដំឡើងសាច់ដុំឯងចង់រត់ឯងយ៉ាអេហាហាឯងចង់រត់ដែរការវិទ្យាសាស្ត្រលេខ1ហេឯងជួយខ្លួនឯងប្រកាសជាត្រូវងាប់ហើយអើយឯងនេះគួរឲ្យខឹងមែនហើយមកជានឹងហ៊ានមាត់នឹងទៀតគឺពិតជាជួយស្លាប់តែខ្លួនឯងមែនណាបន្លាប់ឯងមកអត់មានទីព្រៀងមិនក៏មានជើងមកខាងនៅខាងក្នុងអញ្ចឹងអាបេបាញ់ម្សៅក្រហមទីបំផុតឯងនៅតែអ្នកខ្លាំងលេខ1ខាងបងមនុស្សមែនសុំជួយអសុំជួយអគឺណាទៅជាចៅសក់ខំផ្លត់ធនាគារនោះពិតមើលនៅមនុស្សទាំងអស់នេះរត់មកមកឬចាប់វាយកទៅទាំងអស់ទៅហើយមិនក៏មានចៅសក់ខំច្រើនយ៉ាងនេះមិនដឹងមួយណាទេណាចាប់ពួកវាយកទាំងអស់តែម្ដងទៅញ៉ៃញ៉ៃគាត់ទៅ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 ចាប់យកទាំងអស់តែម្ដងទៅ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 អីអីជួយបងជួយបងកុំតាមខ្ញុំជួយបងអើយចាប់ចាប់ជួយបងផងជួយបងផងកុំជួយបងជួយបងទៀតគ្មានអីទៅជួយខ្ញុំទៅចាប់ខ្ញុំទៅចាប់ខ្ញុំគ្មានអីទៅជួយខ្ញុំទេកុំកុំចាប់ខ្ញុំអាជាឡើយថ្ងៃនេះធ្វើកន្លែងនេះចរាចរណ៍កំពុងតែចាប់ជួបអូនទេពួកយើងចាំតែក្រំនិយាយជាមួយប៉ាមួយម៉ាត់ទៅលេងអីហើយទេទេពួកយើងទៅខាងនោះវិញហើយ រួចហើយឬនៅនឹង លោកបាកូនចង់ឲ្យការជាមួយជា មិនមែនពួកฉันលោកយកប្រងតែពួកខ្ញុំទៅអើឯងព្រៀបព្រៀបអាចខ្លាចទៅជាផ្លែលហុងបានបើទោះជាខ្ញុំមិនចង់ព្រមក៏មិនបានដែរឆ្កែនេះឈ្មោះមកគូនេះពិតជាល្អមែនអមិនគាត់ថាឲ្យអាជាយ៉ាងនេះអញ្ចឹងលោកនិយាយទៅ ប្រុសសាហាយស្រីស្មន់មួយគូនេះល្អមែនតែអត់ខុសទេអត់ខុសទេ អញ្ចឹងពួកយើងគិតយ៉ាងម៉េច? អូនចង់យ៉ាងម៉េច? រៀបការណា រៀបការអញ្ចឹងហ៎? មកមកគេនៅខាងនោះ នេះមកខាងនេះគឺលោកឆើមិនក៏ពិតគឺអូនទេ បងឆើ ខានជួបគ្នាយូរហើយ រាត្រីមួយដែលមានភ្លៀងខ្លាំងកាលពី20ឆ្នាំមុននោះ បងជាមួយនឹងអូន អើយ ឈប់និយាយទៅ ពួកយើងសុទ្ធតែអាយុរាប់សិបឆ្នាំទៅហើយ តាំងពីមួយជប់នោះមក ក្រោយមកអូនយ៉ាងម៉េចដែរ? អូន អូនគឺមានសាច់ឈាមជាមួយបងហើយ ពិតមែនទេ? ចឹងឥឡូវនេះមានន័យណា? គឺគឺជំនេះហើយ អើគឺលោក អញ្ចឹងយើងមិនត្រូវជាស្អីជាមួយឯង?